បាទខ្ញុំបាទខំសរឹមនិងសហការីសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់ View Australia ហើយតទៅនេះខ្ញុំបាទសូមជូនកម្មវិធីផ្សាយរយៈពេល1ម៉ោងប្រចាំថ្ងៃពុធទី30ខែកក្កដាឆ្នាំ2014ដែលមានជាបន្តបន្ទាប់ដូចតទៅជាដំបូងខ្ញុំបាទនឹងនាំមកជូននៅនីតិព័ត៌មានប្រចាំថ្ងៃបន្ទាប់ពីនីតិព័ត៌មានប្រចាំថ្ងៃលោកសវត្ត្រានឹងជម្រាបជូននីតិព្រឹត្តិការណ៍បច្ចុប្បន្នសម្រាប់ថ្ងៃនេះផងដែរបាទសូមជើញបាទសួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសម្រាប់នាទីព្រឹត្តិការណ៍បច្ចុប្បន្នថ្ងៃនេះខ្ញុំបាទនឹងសហការីមានរបាយការណ៍ចំនួន2យកមកជម្រាបជូនរបាយការណ៍ទី1ស្ដីអំពីកិច្ចប្រជុំពិភាក្សាអំពីច្បាប់ចរាចរណ៍ផ្លូវគោកថ្មីនៅទីស្តីការគណៈរដ្ឋមន្ត្រីនិងរបាយការណ៍ទី2ស្ដីពីក្រុមហ៊ុនម៉ងរទ្ធីប្រកាសទិញស្វាយពីប្រជាកសិករដើម្បីនាំចេញសូមអញ្ជើញលោកសេនីកញ្ញាតាមដានស្ដាប់របាយការណ៍ទាំងអស់ជាពិស្ដាបន្ទាប់ពីនាទីព័ត៌មានប្រចាំថ្ងៃបាទបាទបន្ទាប់មកអ្នកនាងវិមលានិងសម្របសម្រួលនៅក្នុងនីតិសន្តិនិមតិប្រចាំថ្ងៃនេះផងដែរបាទសូមអញ្ជើញចាសសូមអរគុណលោកសរឹមសូមជម្រាបសួរប្រិមត្តផងដែរចាកម្មវិធីសន្តិនិមតិថ្ងៃនេះនឹងសន្តិនិជុំវិញជំងឺរលាកថ្លើមចាជាពិសេសជំងឺរលាកថ្លើមប្រភេទ B ចាដោយមានលោកវេជ្ជបណ្ឌិតឆាយកំប៉ៅដែលមានជំនាញផ្នែកថ្លើមក្រពះពោះវៀនទូទៅមកពីមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតចូលរួមជាវាគ្មិនផងដែរចាតើជំងឺរលាកថ្លើមនេះឆ្លងតាមអ្វីអាចបង្ការបានទេហើយអាចព្យាបាលបានឬទេចាចម្លើយនឹងមាននៅក្នុងការសន្ទនាមតិថ្ងៃនេះចាប្រសិនណាបើប្រិមត្តមានសំណួរចង់សួរលោកវេជ្ជបណ្ឌិតដែលមានជំនាញសូមអញ្ជើញផ្ញើសំណួរតាម Facebook របស់វិទ្យុអូស្ត្រាលីគឺ Radio Australia ខ្មែរឬក៏ផ្ញើសារមកលេខ +61 427 72 72 72ចាសូមអរគុណបាទក៏ប៉ុន្តែជាបន្តទៅទីនេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់នីតិព័ត៌មានប្រចាំថ្ងៃសិនបាទសូមជូនមេតិការព័ត៌មានសំខាន់សំខាន់សាលាក្តីខ្មែរក្រហមបន្តបើកសវនាការសំណុំរឿង002ការជួញដូរមនុស្សក្រោមរូបភាពរៀបអាពាហ៍ពិពាហ៍កើតមានគួរឲ្យព្រួយបារម្ភនាដើមឆ្នាំនេះកង្វះខាតព័ត៌មានអាចជាឥទ្ធិពលដល់កិច្ចខិតខំប្រឹងប្រែងក្នុងការអភិរក្សសត្វខ្លាព្រមទាំងព័ត៌មានសំខាន់សំខាន់មួយចំនួនទៀតតទៅនេះអ្នកស្រីប៊ុនលីសេដានិងខ្ញុំបាទសូមជូនព័ត៌មានពិស្ដាចាស់លោករដ្ឋនាយកកញ្ញាសាលាក្តីខ្មែរក្រហមដែលគ្រប់គ្រងដោយអង្គការសហប្រជាជាតិនាថ្ងៃពុធនេះបានបើកសវនាការលើសំណុំរឿង002ដំណាក់កាលទី2ប្រឆាំងនឹងអតីតមេដឹកនាំកំពូលខ្មែរក្រហមដែលមានលោកនួនជានិងលោកខៀវសំផនសំណុំរឿង002វគ្គ2នេះពាក់ព័ន្ធនឹងបទចោទអក្រិតកម្មប្រឡាយពូជសាសន៍លើជនជាតិចាមនិងវៀតណាមព្រមទាំងការរំលោភបំពានយ៉ាងធ្ងន់ធ្ងរលើអនុសញ្ញាទីក្រុងសឺណែវឆ្នាំ1949និងអក្រិតកម្មប្រឆាំងមនុស្សជាតិយោងតាមសេចក្តីជូនដំណឹងរបស់សាលាក្តីខ្មែរក្រហមក៏បានឲ្យដឹងផងដែរថាបទចោទទាំងនេះមានមូលដ្ឋានលើការចោទប្រកាន់ទាក់ទងនឹងមន្ទីរសន្តិសុខចំនួន4ការដ្ឋានការងារចំនួន3និងសហករណ៍1សាលាក្តីនេះក៏នឹងប្រកាសសាលក្រមសំណុំរឿង001ដំណាក់កាល1នាថ្ងៃប្រហ័សទី7ខែសីហាឆ្នាំ2014ផងដែរក្នុងរយៈពេល6ខែដើមឆ្នាំ2014ការជួញដូរស្ត្រីខ្មែរទៅប្រទេសចិនក្រោមរូបភាពរៀបអាពាហ៍ពិពាហ៍ជាមួយបុរសជនជាតិចិនមានសញ្ញាគួរឲ្យព្រួយបារម្ភក្នុងសេចក្តីថ្លែងការណ៍មួយចុះថ្ងៃទី30ខែកក្កដាសមាគមអាត6បញ្ជាក់ថា6ខែដើមឆ្នាំនេះសមាគមអាត6បានទទួលពាក្យបណ្ដឹងតាក់ទងនឹងការជួញដូរមនុស្សចំនួន108ករណីសរុបមានជនរងគ្រោះចំនួន295នាក់ដែលក្នុងនោះមានប្រទេសចិនចំនួន26ករណីនិងមានជនរងគ្រោះចំនួន29នាក់លោកអិនគីអគ្គលេខាធិការសមាគមអាត6បានឲ្យដឹងក្នុងសន្និសីទកាសែតនៅព្រឹកថ្ងៃពុធនេះថាជនរងគ្រោះដែលចាញ់បោកមេខ្យល់ទៅរៀបការជាមួយជនជាតិចិនបានជួបនូវបញ្ហាមួយចំនួនដូចជាការធ្វើទារុណកម្មផ្លូវកាយផ្លូវចិត្តផ្លូវភេទការបង្អត់អាហារនិងការបង្ខំឲ្យធ្វើការផ្ទះដូចជាទាសករជាដើមបន្ថែមលើនេះស្ត្រីរងគ្រោះស្នើមិនបញ្ចេញឈ្មោះដែលមានសំទោសដែលបង្ហាញវត្តមានក្នុងសន្និសីទកាសែតនាទីស្នាក់ការសមាគមអាត6ព្រឹកមិញនេះក៏បានអំពាវនាវទៅដល់ស្ត្រីខ្មែរដទៃទៀតកុំឲ្យចាញ់បោកមេខ្យល់ដោយរៀបអាពាហ៍ពិពាហ៍ជាមួយប្តីជនជាតិចិនដោយរូបគេព្រោះនឹងត្រូវរងទុក្ខវេទនាយ៉ាងធ្ងន់ធ្ងរនៅបានរយៈពេល5ខែបងអូនទ្រាំលែងបាននឹងការហូបចុកការរស់នៅនិងការស្លៀកពាក់បងអូននៅស្រុកខ្មែរប្រវត្តិពេទ្យនីក្រមមែនតែនៅចិត្តម៉ែឪមានភក្ដីគោតែទៅដល់នោះប្រវត្តិហើយម៉ែមិននៅចិត្តមិនដឹងនិយាយប្រាប់អ្នកណាមិនដឹងមានអ្នកណាជួយឈឺក៏មិនដឹងប្រាប់ណាគេមិនរវល់
Hôm ngày mấy cha ta là bơi tùm. Lại thua, phụ nữ khám ai, là bạn mình khóa mình thua mình mà học bây bê. Đó đó nó, mà học sao phật tục nghe cho nghe tục phật. Smakum at hock banchet ha, cloon ban twer on dracum tons tab and pet porn, near near, mean do cheer crossoon carborate campuchia, crossoon kangi, crossoom half tays, a tan toot, wrist hand console, pracham protect to tool jet dam. That ten panyani, montrai crossoom back carborate and crossoom half tay, bansana, dol cruza, richun room crew, the chu panyaha chuin dope same saying, dropping up that pet when dung mokans tab and pet porn, a ban chap, no bays hack catch, a moist tab and pet porn, chuis and crew chun room crew, a ban ton pil. ពេលវេលានឹងនាំមេខ្យល់ទៅផ្ដន់ទៀតទោសតាមច្បាប់បើតាមមូលនិធិសត្វព្រៃពិភពលោកហៅកាត់ថា WWF បានឲ្យដឹងកាលពីថ្ងៃអង្គារម្សិលមិញនេះថាកិច្ចខិតខំប្រឹងប្រែងក្នុងការអភិរក្សសត្វខ្លាដែលកំពុងជិតផុតពូជកំពុងតែជួបបញ្ហាដោយសារតែកង្វះខាតព័ត៌មានពីចំនួនសត្វខ្លាដែលជិតផុតពូជហើយកំពុងរស់នៅក្នុងព្រៃ នៅក្នុងកិច្ចប្រជុំកំពូលស្ដីអំពីសត្វខ្លាការពីឆ្នាំ2010នៅប្រទេសរុស្ស៊ីគេបានដាក់គោលដៅបង្កើនចំនួនសត្វខ្លាព្រៃឲ្យកើនឡើងទ្វេដងត្រឹមឆ្នាំ2028ដោយធៀបទៅនឹងចំនួនសត្វខ្លាដែលគេប៉ាន់ស្មាននៅពេលនោះប្រមាណជា3000ពីរយក្បាលនៅក្នុងសេចក្តីប្រកាសព័ត៌មានកាលពីម្សិលមិញដែលត្រូវនឹងទិវាសត្វខ្លាពិភពលោកផងដែររបាទធានកម្មវិធីសត្វខ្លានៅរស់របស់អង្គការ WWF បានដឹងថាចំនួនខាងលើនេះគ្រាន់តែជាការប៉ាន់ស្មានប៉ុណ្ណោះអង្គការ WWF បានកោតសរសើរប្រទេសឥណ្ឌានេប៉ាល់និងរុស្ស៊ីដែលបានធ្វើការស្រាវជ្រាវថ្នាក់ជាតិទៀងទាត់ហើយបានផ្ដល់តួលេខអាចទុកចិត្តបានពីចំនួនសត្វខ្លាផ្ទុយទៅវិញគេគ្មានការទិនគេគ្មានទិន្នន័យពីចំនួនសត្វខ្លាព្រៃក្នុងប្រទេសម៉ាឡេស៊ីឥណ្ឌូនេស៊ី មីយ៉ាន់ម៉ាឡាវកម្ពុជានិងវៀតណាមនោះទេហើយអង្គការWWF ក៏បានអំពាវនាវឲ្យបណ្ដាប្រទេសទាំងនេះធ្វើការស្រាវជ្រាវជាបន្តផងដែររដ្ឋមន្ត្រីក្រសួងការបរទេសហ្វីលីពីនលោកអាល់បឺតដែលរូសារីយ៉ូបានធ្វើការអំពាវនាវកាលពីថ្ងៃអង្គារម្សិលមិញនេះដល់បណ្ដាប្រទេសដែលមានចំនួនដែនដីនៅក្នុងសមុទ្រចិនខាងត្បូងឲ្យស្រុះស្រួលគ្នាក្នុងការផ្អាកសកម្មភាពជាឯកតោភាគី ដែលសកម្មភាពនេះអាចនឹងធ្វើឲ្យមានភាពតានតឹងកាន់តែខ្លាំងការសម្រេចបាននៃកិច្ចព្រមព្រៀងស្ដីពីការបញ្ឈប់សកម្មភាពជាបន្តអាសន្នគឺជាផ្នែកមួយនៃសកម្មភាពទាំងបីដែលប្រទេសហ្វីលីពីននឹងធ្វើការជំរុញឲ្យមាននៅក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ាននិងវេទិកាថ្នាក់តំបន់អាស៊ាននៅសប្ដាហ៍ក្រោយនេះនាទីក្រុងណៃពីដោប្រទេសមីយ៉ាន់ម៉ាលោករូសារីយ៉ូបន្តថាសកម្មភាពជាឯកតោភាគីរបស់ចិនក្នុងការដំឡើងម៉ាស៊ីនបូមប្រេងកាតនៅដែនទឹកដែលវៀតណាមប្រកាសថាជាកម្មសិទ្ធិផ្ដាច់មុខរបស់ខ្លួនកាលពីដើមខែឧសភានោះគឺជាការរំលោភច្បាប់អន្តរជាតិដែលផ្ទុយទៅនឹងអ្វីដែលគេបានព្រមព្រៀងគ្នាហើយចុះហត្ថលេខាកាលពីឆ្នាំ 2002ប្រទេសហ្វីលីពីនក៏ចង់ឲ្យមានការជួបជុំគ្នារវាងប្រទេសទាំងបួនគឺប្រ៊ុយណេម៉ាឡេស៊ីហ្វីលីពីននិងវៀតណាមឲ្យបានមុនកិច្ចប្រជុំសប្តាហ៍ក្រោយផងដែរក្នុងគោលបំណងឈានទៅដល់ការសម្រេចនូវជំហររួមមួយក្នុងការដោះស្រាយភាពតានតឹង ចាលោកអ្នកនាងកញ្ញាកំពុងតាមដានស្ដាប់នាទីព័ត៌មានរបស់វិទ្យុអូស្ត្រាលីផ្សាយផ្ទាល់តាមផ្កាយរណបនិងអ៊ីនធឺណិតជារៀងរាល់ថ្ងៃចេញពីទីក្រុងមែលប៊នចាស់ពិភពលោកអាចជួបនឹងហានិភ័យសេដ្ឋកិច្ចថ្មីយោងតាមសេដ្ឋកិច្ចវិទូចន់ខ្ពស់មួយរូបបម្រើការងារនៅក្នុងអង្គការសហប្រតិបត្តិការសេដ្ឋកិច្ចនិងអភិវឌ្ឍហៅកាត់ថា OECD បានលើកឡើងយ៉ាងប្រុងប្រយ័ត្នពីហានិភ័យថ្មីៗទាំងឡាយខណៈដែលប្រទេសជាច្រើនកំពុងតែងើបពីវិបត្តិសេដ្ឋកិច្ចសកលលោកលោក Adrian Blandol Vignol ជាជនជាតិអូស្ត្រាលីបម្រើការនៅអង្គការ OECD មានមូលដ្ឋាននៅទីក្រុងប៉ារីបានថ្លែងប្រាប់វេទិកាអ្នកសេដ្ឋកិច្ឆពាណិជ្ជកម្មអូស្ត្រាលីនាទីក្រុងស៊ីដនីថាប្រទេសអូស្ត្រាលីមានភាពងាយរងគ្រោះជាងមុនពេលមានសេដ្ឋកិច្ចវិបត្តិពេលមានវិបត្តិសេដ្ឋកិច្ចពិភពលោក លោកបន្តឲ្យដឹងថា 50% នៃការផលិតសម្រាប់គ្រប់គ្រងពិភពលោកបច្ចុប្បន្ននេះមានប្រភពមកពីបណ្ដាប្រទេសដែលមានសេដ្ឋកិច្ចកំពុងងើបឡើងហើយភាគហ៊ុនទីផ្សាររបស់បណ្ដាប្រទេសទាំងនេះក៏កំពុងតែមានការកើនឡើងផងដែរប្រធានាធិបតីសហរដ្ឋអាមេរិកលោកបារ៉ាក់អូបាម៉ាបានប្រកាសពីទណ្ឌកម្មសេដ្ឋកិច្ចថ្មីទៀតប្រឆាំងនឹងប្រទេសរុស្ស៊ីដល់និយាយថាទណ្ឌកម្មថ្មីនេះនឹងធ្វើឲ្យសេដ្ឋកិច្ចរុស្ស៊ីកាន់ត
លោកបន្តថាសកម្មភាពរួមគ្នារបស់សហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបដែលកំពុងតែដាក់ទណ្ឌកម្មផងដែរនោះនឹងធ្វើឲ្យមានផលកាន់តែអាក្រក់ដល់សេដ្ឋកិច្ចរុស្ស៊ីទណ្ឌកម្មថ្មីនេះរួមមានការហាមឃាត់ពលរដ្ឋអាមេរិកនិងប្រជាពលរដ្ឋនៅសហរដ្ឋអាមេរិកមិនឲ្យប្រើប្រាស់ធនាគារ3របស់រុស្ស៊ីការដកទណ្ឌកម្មនេះធ្វើឡើងដើម្បីប្រឆាំងទៅនឹងការបន្តការគ្រប់គ្រងរបស់ប្រទេសរុស្ស៊ីដល់ក្រុមផ្ដាច់ទឹកដីនៅប្រទេសអ៊ុយក្រែនភាគខាងកើតលោកអូបាម៉ាបន្តថាប្រទេសរុស្ស៊ីត្រូវតែធ្វើការផ្លាស់ប្ដូរអរិយាប័ន្ននេះចំណែកប្រទេសអូស្ត្រាលីឯនេះវិញមិនបានផ្ដោតទៅលើការដាក់ទណ្ឌកម្មទេតែកំពុងផ្ដោតទៅលើការចូលទៅដល់តំបន់ធ្លាក់យន្តហោះម៉ាឡេស៊ីការវាយប្រហារគ្នារវាងក្រុមផ្ដាច់ទឹកដីនិងប្រទេសអ៊ុយក្រែនបានធ្វើឲ្យក្រុមស៊ើបអង្កេតអន្តរជាតិខកខានក្នុងការប៉ុនប៉ងជាលើកទី3ចូលដល់តំបន់ធ្លាក់យន្តហោះលោក Theodore Van Kirk សមាជិកចុងក្រោយនៃអាកាសយានិកយន្តហោះសហរដ្ឋអាមេរិកដែលបានទម្លាក់គ្រាប់បែកប៉ារ៉ាម៉ាណូនាទីក្រុង Hiroshima កាលពីឆ្នាំ1945នោះឥឡូវបានទទួលមរណភាពនៅសហគមន៍និវត្តជនមួយនៅទីក្រុង Georgia ក្នុងជំនមីយុ93ឆ្នាំលោកបានបើកយន្តហោះដែលបានសម្លាប់ប្រជាជនជាច្រើនពាន់នាក់កាលពី69ឆ្នាំមុនប្រជាជនចំនួន 78,000 នាក់បានបាត់បង់ជីវិតនៅក្នុងការទម្លាក់គ្រាប់បែកនោះហើយនៅចុងឆ្នាំ1949ចំនួនអ្នកស្លាប់បានកើនឡើងជិត2ដងឯណោះ3ថ្ងៃបន្ទាប់ពីការទម្លាក់គ្រាប់បែកនៅទីក្រុង Hiroshima សហរដ្ឋអាមេរិកក៏បានទម្លាក់គ្រាប់បែកមួយគ្រាប់ទៀតនៅទីក្រុង Nagasaki 6ថ្ងៃក្រោយមកប្រទេសជប៉ុនបានចោះចូលហើយសង្គ្រាមលោកលើកទី2ក៏បានបញ្ចប់ធម្មពលអគ្គិសនីបានមកពីធម្មពលនុយក្លេអ៊ែរដែលបានរួមចំណែកដល់តម្រូវការធម្មពលពិភពលោកបានធ្លាក់ចុះដល់កម្រិតសំទុះដល់ត្រឹមកម្រិតទសវត្សរ៍ឆ្នាំ1980ហើយនឹងអាចធ្លាក់ចុះជាបន្តបន្តទៀតដោយសារតែគ្មានការសាងសង់រោងចក្រថ្មីៗការព្យាករណ៍នេះគឺជាការសន្និដ្ឋានមួយក្នុងចំណោមការសន្និដ្ឋានទាំងឡាយនៃរបាយការណ៍ស្តីពីស្ថានភាពឧស្សាហកម្មនុយក្លេអ៊ែរពិភពលោកឆ្នាំ2014របាយការណ៍នេះបង្ហាញពីរូបភាពមិនល្អនៃឧស្សាហកម្មកាលពីជាង3ឆ្នាំមុនបន្ទាប់ពីមានគ្រោះថ្នាក់រោងចក្រនុយក្លេអ៊ែរនៅហ្វូគូស៊ីម៉ាប្រទេសជប៉ុនការបិទរោងចក្រនុយក្លេអ៊ែរថ្មីៗនេះធ្វើឲ្យចំណែកធម្មពលនុយក្លេអ៊ែរពិភពលោកបានធ្លាក់ចុះដល់10.8%ដែលតួលេខនេះធ្លាក់ចុះពីកម្រិតខ្ពស់បំផុតត្រឹម17.6%កាលពីឆ្នាំ1996លោកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនាទីព័ត៌មានប្រចាំថ្ងៃបានឈានមកដល់ទីបញ្ចប់ហើយសម្រាប់ការសិក្សាភាសាអង់គ្លេសប្រចាំថ្ងៃនេះខ្ញុំនឹងនាំមកជូននៅក្លៀកិរិយាសព្ទមួយបើយើងហៅថា phrasal verb គឺ get back to someone បើខ្ញុំសូមប្រកបជូននៅក្លៀកិរិយាសព្ទដែលមានពាក្យដាច់ៗពីគ្នាគឺ get back to someone get គឺប្រកបដោយអក្សរ G E T back B A C K to គឺ T Oបាទ someone មានន័យសំដៅទៅនរណាម្នាក់បាទពាក្យនេះមានន័យថាជាការតាក់ទងទៅនរណាម្នាក់ឡើងវិញដើម្បីបន្តការសន្ទនាឬឆ្លើយតបសំណួរឬការអញ្ជើញជាដើមឧទាហរណ៍ថា I'm still waiting for Dara to get back to me about the party this weekend មានន័យថាខ្ញុំកំពុងតែរង់ចាំចម្លើយឆ្លើយតបពី Dara ពីពិធីជប់លៀងក្នុងសប្តាហ៍នេះបាទយើងក៏អាចនិយាយបានបាទ get back to me soon ឧទាហរណ៍ថាក្នុងករណីដែលយើងស្នើឲ្យនរណាម្នាក់ធ្វើអ្វីមួយឬមួយក៏ចង់ឲ្យឆ្លើយតបពីអ្វីមួយគឺយើងអាចគ្រាន់តែនិយាយឃ្លាកិរិយាសព្ទថា get back to me soon មានន័យថាឆ្លើយមកប្រាប់ខ្ញុំវិញឲ្យបានឆាប់បាទលោកនាងជាទីមេត្រីតទៅនេះសូមអញ្ជើញតាមដានស្ដាប់នាទីព្រឹត្តិការណ៍បច្ចុប្បន្នជាមួយលោកសុវត្រាដូចតទៅ Radio Australia សូមថ្លែងអំណរគុណចំពោះប្រិយមិត្តដែលបានទាញយកសំឡេង podcast នៃកម្មវិធីផ្សាយប្រចាំថ្ងៃរបស់យើងរាល់ថ្ងៃកន្លងទៅនេះប្រិយមិត្តអ្នកស្ដាប់រាប់ពាន់រាប់ម៉ឺននាក់ជាទៀងទាត់បានតាមដានស្ដាប់ការផ្សាយផ្ទាល់របស់យើងតាមអ៊ីនធឺណិតមានដូចជាព័ត៌មានរបាយការណ៍បច្ចុប្បន្នល្អៗនិងកម្មវិធីសន្ទនាមតិចម្រុះប្រិយមិត្តដែលមិនទាន់បានសាកល្បងសូមអញ្ជើញស្ដាប់ផ្ទាល់ឬទាញយកសំឡេង podcast ពី website របស់យើង radioaustralia.net.au/ សួស្តីលោកស្រីនាងកញ្ញាជាទីមេត្រីសម្រាប់នាទីព្រឹត្តិការណ៍បច្ចុប្បន្ននៅថ្ងៃនេះខ្ញុំបាទនឹងសកលរីមានរបាយការណ៍ចំនួន2មកជម្រាបជូនរបាយការណ៍ទី1ស្តីអំពីកិច្ចប្រជុំពិភាក្សាស្តីពីច្បាប់ចរាចរណ៍ផ្លូវគោកថ្មីនៅទីស្តីការគណៈរដ្ឋមន្ត្រីរបាយការណ៍ទី2ស្តីអំពីក្រុមហ៊ុនមង្គលធីប្រកាសទិញស្វាយពីប្រជាកសិករដើម្បីនាំចេញសូមអញ្ជើញលោកស្រីនាងកញ្ញាតាមដានសាប់របាយការណ៍ទាំងអស់ជាពិស្ដា
នៅព្រឹកថ្ងៃទី30ខែកក្កដានេះមន្ត្រីមកពីក្រសួងស្ថាប័នពាក់ព័ន្ធបានចូលរួមកិច្ចប្រជុំពិភាក្សាស្តីអំពីច្បាប់ចរាចរណ៍ផ្លូវគោកថ្មីនៅទីស្តីការគណៈរដ្ឋមន្ត្រីច្បាប់នេះថ្ងៃនេះគឺយើងប្រជុំជាមួយនឹងអបនាយករដ្ឋមន្ត្រីដើម្បីត្រួតពិនិត្យមើលបញ្ចប់មុននឹងដាក់ចូលទៅក្នុងរបៀបវារៈនៃពេញអង្គគណៈរដ្ឋមន្ត្រីហើយសង្ឃឹមថាច្បាប់នេះនឹងបានឡើងទៅដល់សភាអាចនៅមុនពេលដែលសភាបើកកងបាទអំបញ្ញមិញនេះជាប្រសាសន៍របស់លោកស្រីម៉ែនច័ន្ទសកលអនុប្រធាននាយកដ្ឋានដឹកជញ្ជូនផ្លូវគោកនៃក្រសួងសាធារណការនិងដឹកជញ្ជូននិងជាប្រធានផ្នែកទំនាក់ទំនងជាតិអន្តរជាតិនៃគណៈកម្មាធិការជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោកដែលបានមានប្រសាសន៍ប្រាប់រ៉េដីយ៉ូអូស្ត្រាលីកាលពីព្រឹកមិញលោកស្រីមានប្រសាសន៍បន្ថែមឲ្យដឹងពីច្បាប់ចរាចរណ៍ផ្លូវគោកថ្មីដែលបានកែសម្រួលពីច្បាប់ចាស់តើតន្តឹងច្បាប់ចរាចរណ៍ផ្លូវគោកថ្មីគឺយើងបានរៀបចំមានចំនួន92មាត្រានិង12ចំពូកហើយច្បាប់ចរាចរណ៍ផ្លូវគោកថ្មីនេះគឺវាខុសពីច្បាប់ចរាចរណ៍ផ្លូវគោកចាស់ខ្ញុំសូមលើកចំណុចសំខាន់ដែលយើងបានកែសម្រួលនៅក្នុងច្បាប់ចរាចរណ៍ផ្លូវគោកថ្មីគឺកាលពីមុនច្បាប់ចរាចរណ៍ផ្លូវគោកយើងកាលឆ្នាំ2007គឺចែងតែអំពីការពាក់មួកសុវត្ថិភាពចំពោះអ្នកបើកបរតែมันបានកំណត់អំពីការពាក់មួកសុវត្ថិភាពដល់អ្នករួមដំណើរទេដោយយើងមើលឃើញស្ថានភាពបច្ចុប្បន្នក៏ដូចជាស្ថានភាពជាក់ស្ដែងយើងឃើញថាគ្រោះថ្នាក់មិនមែនកើតឡើងតែចំពោះអ្នកបើកបរទេសូម្បីតែអ្នកអង្គុយពីក្រោយហ្នឹងក៏គាត់មានគ្រោះថ្នាក់ផងដែរអញ្ចឹងបានច្បាប់ចរាចរណ៍ផ្លូវគោកថ្មីនេះគឺបានកំណត់ឲ្យទាំងអ្នកបើកបរនិងអ្នករួមដំណើរជាពិសេសអ្នកដែលអង្គុយខាងក្រោយហ្នឹងគាត់ត្រូវតែពាក់មួកសុវត្ថិភាពគ្រប់គ្នាចាគឺពាក់ទាំងអស់គ្នាហើយបូករួមថែមទាំងកុមារទៀតហើយនៅក្នុងច្បាប់នឹងផងដែរក៏យើងបានកំណត់ហើយថាកុមារគឺយកចាប់ពីមានអាយុ3ឆ្នាំឡើងទៅគឺគាត់ត្រូវពាក់មួកសុវត្ថិភាពប៉ុន្តែមួកសុវត្ថិភាពសម្រាប់កុមារហ្នឹងគឺជាមួកសុវត្ថិភាពដែលមានលក្ខណៈពិសេសវាមិនមែនជាមួកសុវត្ថិភាពដូចតែយើងពាក់រាល់ថ្ងៃនេះទេដែលវាមានធ្ងន់អីទេមួកហ្នឹងគឺជាប្រភេទមួកអេប៉ុងសម្រាប់ការពារក្បាលរបស់កូនក្មេងហ្នឹងគឺចំណុចមួយដែលយើងបានកែសម្រួលលោកស្រីម៉ែនច័ន្ទសកលមានប្រសាសន៍បន្តពីការកែសម្រួលតាក់ទងទៅនឹងផ្លូវនិងល្បឿននៃការបើកបរចំណុចទី2គឺតាក់ទងទៅនឹងផ្លូវក៏ដូចជានឹងល្បឿនយើងឃើញថានៅក្នុងច្បាប់ចាស់គឺសម្រាប់នៅក្នុងទីប្រជុំជនគឺ30គីឡូម៉ែត្រសម្រាប់ទោចក្រយានយន្តនិង40គីឡូម៉ែត្រសម្រាប់យានយន្តមានហេតុសម្រាប់រថយន្តហើយនៅក្រៅទីប្រជុំជនគឺយើងកំណត់អតិបរមានៃល្បឿនគឺរហូតដល់90គីឡូម៉ែត្រក្នុង1ម៉ោងតែនៅក្នុងច្បាប់ថ្មីនេះគឺយើងធ្វើការកែសម្រួលគឺនៅក្នុងទីប្រជុំជនយើងរក្សាស្ថានភាពនៃល្បឿនដូចគ្នាប៉ុន្តែនៅក្រៅទីប្រជុំជនគឺយើងបន្ថយពីល្បឿន90គីឡូម៉ែត្រមកត្រឹម80គីឡូម៉ែត្រព្រោះដោយសារយើងឃើញថាភាគច្រើនគឺគ្រោះថ្នាក់ចរាចរណ៍ដែលកើតនៅតាមផ្លូវជាតិនោះនៅតាមផ្លូវជាតិឬផ្លូវក្រៅទីប្រជុំជនហ្នឹងគឺភាគច្រើនបង្កឡើងដោយសារការបើកបរហួសល្បឿនកំណត់ចា៎លោកស្រីម៉ែនច័ន្ទសកលក៏បានឲ្យដឹងថាច្បាប់ចរាចរណ៍ថ្មីនឹងបង្កើនការផាកពិន័យចំនួន5ដងចំណុចទី3គឺតាក់ទងទៅនឹងទណ្ឌកម្មទណ្ឌកម្មយើងឃើញថានៅក្នុងច្បាប់មុនការផាកពិន័យទៅលើការបើកបរហួសល្បឿនកំណត់ទៅលើការមិនពាក់មួកទៅលើការបើកបរក្រោមឥទ្ធិពលនៃជាតិស្វឹងនៃអីហ្នឹងគឺការផាកពិន័យយើងមានកម្រិតទាបឧទាហរណ៍ដូចជាការផាកពិន័យទៅលើមួកសុវត្ថិភាពយើងឃើញថាតែ3,000រៀលទេក្នុងមួយករណីប៉ុន្តែសម្រាប់នៅក្នុងច្បាប់ថ្មីនេះគឺយើងបង្កើនរហូតដល់ទៅ5ដងគឺឡើងអាចឡើងដល់ 15,000 ក្នុងមួយករណីដែលយើងមិនពាក់មួកសុវត្ថិភាពចា៎អញ្ចឹងមានករណីនេះគឺបង្កើនគ្រប់បទល្មើសទាំងអស់ដែលមានតែក្នុងចរាចរណ៍គឺគុណនឹង5ការបង្កើននៅការផាកពិន័យឬក៏ទឹកប្រាក់ពិន័យនេះគឺក្នុងគោលបំណងដើម្បីឲ្យប្រជាពលរដ្ឋគាត់មានការអនុវត្តឲ្យបានច្រើនព្រោះកាលពីមុនគឺយើងជួបនឹងឧបសគ្គថាការផាកពិន័យមានលក្ខណៈតិចតួចអញ្ចឹងប្រជាពលរដ្ឋគាត់អត់ស្ូវខ្លាចទេគាត់តែបង្កើនអញ្ចឹងបានគាត់ខ្លាចហើយយើងបង្កើននេះគឺគោលបំណងយើងការពារគាត់ទេឲ្យគាត់សុខចិត្តឲ្យគាត់ទិញមួកសុវត្ថិភាពប្រសើរជាងឲ្យយើងផាកព្រោះតម្លៃមួកសុវត្ថិភាពក៏ខ្ទង់តម្លៃ5 6រៀលផងដែរអញ្ចឹងបើគាត់ជៀសវាងការផាកគាត់អាចទិញមួកសុវត្ថិភាពនឹងយកមកពាក់ដែលគាត់មិនចាំបាច់រងការផាកពិន័យលោកស្រីម៉ែនច័ន្ទសកលមានប្រសាសន៍ពីការពាក់ខ្សែក្រវ៉ាត់សុវត្ថិភាពនិងការបន្តឹងការអនុវត្តច្បាប់ចំពោះការបើកបរក្រោមឥទ្ធិពលនៃគ្រឿងស្រវឹង
ាក់ទងទៅនឹងចំណុចមួយទៀតរឿងខ្សែក្បាត់សុខភាពផងដែរគឺនៅក្នុងច្បាប់ក្រោយនេះគឺយើងតម្រូវឲ្យពាក់ខ្សែក្បាត់សុខភាពទាំងអ្នកមុខនិងអ្នកក្រោយការច្បាប់មុនគឺយើងឲ្យពាក់តែអ្នកនៅខាងមុខទេហើយនឹងតកងឡានតែច្បាប់នេះគឺយើងបង្កើនទៅឲ្យពាក់ទាំងអ្នកនៅខាងមុខនិងអ្នកនៅខាងក្រោយពីព្រោះយើងឃើញហើយគ្រោះថ្នាក់ឥឡូវនេះភាគច្រើនគឺអ្នកពីខាងក្រោយគាត់លោតមកបុកកញ្ចក់ជួនកាលបុកអ្នកខាងមុខធ្វើឲ្យមានគ្រោះថ្នាក់ដូចគ្នាអញ្ចឹងបានយើងកំណត់ឲ្យពាក់ទាំងមុខទាំងក្រោយគឺនៅពេលដែលគាត់ពាក់តែគាត់ទាំងអស់គ្នាអញ្ចឹងនៅពេលដែលមានគ្រោះថ្នាក់កើតឡើងបើមិនជាករណីគ្រោះថ្នាក់នឹងមិនទៅជាធ្ងន់ធ្ងរគឺអាចការពារអាយុជីវិតរបស់គាត់បានចា៎ចំណុចមួយទៀតតកតងទៅនឹងការបើកបរក្រោមអតិពលនៃគ្រឿងស្រវឹងគឺយើងបង្កើនការផាកពិន័យ15ដងដែរហើយយើងបង្កើនទៅលើទស្សនទៀតដោយការមុនយើងឃើញថាយើងមានការផាកពិន័យទៅលើជាតិអាល់កុលហ្នឹងគឺយើងកំណត់ថាបើសិនជាលើស 0.40 មីលីលីត្រក្នុង1លីត្រខ្យល់គឺយើងអាចឲ្យខាត់ខ្លួនរបស់គាត់អាចពី1ថ្ងៃទៅ16ថ្ងៃតែឥឡូវនេះគឺអត្រានៃទស្សនហ្នឹងគឺកើនឡើងគឺអាចលោកដល់មួយខែហើយមានបង្កសំណុំរឿងឡើងទៅដល់តុលាការវិញអញ្ចឹងមានន័យថាយើងគឺលើកនេះគឺយើងរឹតបន្តឹងខ្លាំងលោកស្រីម៉ែនច័ន្ទសកលប្រធានផ្នែកទំនាក់ទំនងជាតិអន្តរជាតិនៃគណៈកម្មាធិការជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោកមានប្រសាសន៍សំណូមពរឲ្យប្រជាពលរដ្ឋចូលរួមគោរពច្បាប់ចរាចរណ៍ដើម្បីសុវត្ថិភាពសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋយើងទាំងអស់គ្នាសូមឲ្យគោរពនៅច្បាប់ចរាចរណ៍ទាំងអស់គ្នាដូចជាការពាក់មួកសុវត្ថិភាពនឹងជាដើមហើយនឹងការពាក់ខ្សែក្រវាត់ខេតអីដែលរាជរដ្ឋាភិបាលក៏ដូចជាអង្គការជំនួយនៅស្ថាប័នពាក់ព័ន្ធផ្សេងៗគាត់ជំរុញឲ្យពាក់មួកសុវត្ថិភាពពីព្រោះមួកសុវត្ថិភាពគឺអាចការពារអាយុជីវិតរបស់យើងនៅពេលដែលមានគ្រោះថ្នាក់ធ្ងន់ធ្ងរយើងឃើញថាបើចំពោះអ្នកដែលពាក់មួកសុវត្ថិភាពយើងឃើញថាពេលដែលមានគ្រោះថ្នាក់គឺយើងអាចការពាររបួសធ្ងន់គាត់បានពី40ទៅដល់ 70% ជាពិសេសគឺរបួសក្បាលបើសិនជាគាត់ពាក់មួកសុវត្ថិភាពឲ្យបានត្រឹមត្រូវដាក់ខ្សែគន្លឹះចង្កាហើយបើសិនជាគាត់ពាក់អត់ត្រឹមត្រូវទេគឺនៅពេលដែលគាត់ដួលឬក៏មានគ្រោះថ្នាក់គឺមួកហ្នឹងនឹងលោតចេញហើយអញ្ចឹងហើយបានជាមានចងល់របស់គាត់ថាហេតុអីពាក់មួកហើយនៅតែគ្រោះថ្នាក់នៅតែស្លាប់ដែរតែអញ្ចឹងមួកសុវត្ថិភាពបើសិនជាយើងចេះប្រើវាឲ្យបានត្រឹមត្រូវគឺវាអាចការពារយើងតែបើសិនជាយើងអត់ចេះប្រើវាបានត្រឹមត្រូវទេគឺវាមិនអាចការពារយើងបានទេចឹងខ្ញុំសូមសំណូមពរឲ្យគាត់ឲ្យបងប្អូនប្រជាពលរដ្ឋដែលធ្វើដំណើរតាមដងផ្លូវដែលពាក់មួកសុវត្ថិភាពសូមពាក់ដោយដាក់ខ្សែកលឹះចង្កាឲ្យបានជាប់មាំល្អកុំរលុងហើយនឹងមួកសុវត្ថិភាពហ្នឹងក៏ត្រូវតែប្រើមួកសុវត្ថិភាពដែលមានថាកម្រិតស្តង់ដារត្រឹមត្រូវគឺយើងមានកម្រិតស្តង់ដារនៃមួកសុវត្ថិភាពគឺ sticker ដែលគេបិទនៅលើមួកសុវត្ថិភាពហ្នឹងជាប្រភេទមួកសុវត្ថិភាពដែលបានឆ្លងកាត់តែហើយភាគច្រើនមួកសុវត្ថិភាពយើងនៅក្នុងទីផ្សារយើងបច្ចុប្បន្ននេះគឺអត់ទៅមានបតង់ដាតេស្តសុវត្ថិភាពទេហើយអានេះគឺវិធានការសម្រាប់ឆ្នាំក្រោយៗទៀតគឺរដ្ឋាភិបាលនឹងពង្រឹងទៅលើការនាំចូលនៅមួកសុវត្ថិភាពក៏ដូចជាការធ្វើតេស្តទៅលើមួកសុវត្ថិភាពនៅលើទីផ្សារផងដែរសូមជម្រាបថានៅក្នុងឆ្នាំ2013កន្លងមកនេះកម្ពុជាមានអ្នកស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍សរុបចំនួន1950នាក់ជាមួយគ្នានេះដែរកម្ពុជាក៏បានបដិញ្ញាចិត្តចូលរួមកាត់បន្ថយចំនួនអ្នកស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ចំនួន 50% ឲ្យបានមកត្រឹមចំនួន 1,600 នាក់នៅក្នុងមួយឆ្នាំនៅឆ្នាំ2020ទៅតាមទិសដៅទស្សវត្សសកម្មភាពនៃសុវត្ថិភាពចរាចរណ៍ផ្លូវគោករបស់អង្គការសហប្រជាជាតិផងដែរ Locally, internationally, this is Radio Australia. នៅព្រឹកថ្ងៃទី30ខែកក្កដានេះក្រុមហ៊ុនមង្គរធីបានធ្វើការបណ្ដុះបណ្ដាលដល់ប្រជាកសិករដើម្បីឲ្យចេះដាំស្វាយប្រកបដោយគុណភាពខ្ពស់និងអាចយកទៅលក់ឲ្យក្រុមហ៊ុនសម្រាប់ការនាំចេញទៅលក់លើទីផ្សារក្រៅប្រទេសលោកសសវណ្ណរាជួនសេចក្តីរាយការណ៍ពិស្ដាលោកមង្គរធីនាយកក្រុមហ៊ុនមង្គរធីក្រូបានធ្វើការអំពាវនាវឲ្យកសិករនាំគ្នាដាំស្វាយលក់ឲ្យក្រុមហ៊ុនដើម្បីនាំចេញទៅប្រទេសចិនលោកបានមានប្រសាសន៍ថាក្រុមហ៊ុនលោកមានផែនការនាំចេញផលិតផលស្វាយជាច្រើននាឆ្នាំនេះឆ្នាំហ្នឹងយើងឆ្នាំ2014-15ហ្នឹងគឺយើងនាំចេញពី200ទៅ300កុងតឺន័រពីទិញពីកសិករមិនរបស់ខ្ញុំទេហើយខ្ញុំគ្រាន់តែចង់ធ្វើយ៉ាងម៉េចឲ្យកសិករយើងធ្វើម៉េចឲ្យទំនើបដូចគេអញ្ចឹងនេះដែលមកបង្រៀនមកបង្ហាញនេះចំពោះទីផ្សារបរទេសគេមិនរើសប្រមាណទេប៉ុន្តែបើស្វាយកៅចិនកៅមៀតរបស់យើងហ្នឹងគឺកំពុងតែពេញនិយមសំខាន់ដែរនៅប្រទេសចិនដែលយើងនាំទៅបាទចំពោះមុខនេះគឺយើង
ធ្វើម៉េចនាំស្វាយកៅចិនកៅរមៀតរបស់ប្រជាជនខ្មែរយើងដើម្បីយកទៅបម្រើទីផ្សារនៅទីនោះបាទសូមជាក់ថាក្រុមហ៊ុនមករទីគ្រូបានធ្វើការនាំចេញផ្លែស្វាយពីឆ្នាំ2013ហើយបង្កើតបានទីផ្សារស្វាយនៅប្រទេសចិនដែលជាហេតុនាំឲ្យមានការពង្រីកបរិមាណនាំចេញនាឆ្នាំនេះលោកមករទីបានមានប្រសាសន៍ជាក់ទីថាទីផ្សារធំមានតម្រូវការច្រើនធ្វើឲ្យក្រុមហ៊ុនអាចទទួលទិញផ្លែស្វាយដែលមានគុណភាពខ្ពស់ពីប្រជាពលរដ្ឋក្នុងបរិមាណច្រើនហើយតម្លៃទិញផ្លែស្វាយពីប្រជាពលរដ្ឋក៏ខ្ពស់ជាងទីផ្សារក្នុងស្រុកបាទក្រុងយើងក្រុងសំខាន់យើងបង្រៀនដល់មកបង្រៀនបច្ចេកទេសដាំថែទាំប្រមូលផលដើម្បីធ្វើឲ្យថ្លៃឲ្យបានថ្លៃដូចគេมันដូចតែទៅមិនឲ្យថ្លៃថាគុណភាពល្អតម្លៃខ្ពស់តម្លៃទៅតាមការហៅថាចរចាគ្នាឲ្យទៅបីអាណាក៏ថ្លៃជាងសប្ដាហ៍ដែរហើយវាអត់បាន140 50ដូចគេទេតែគាត់ថាយើងលក់មួយគីឡូ1000យើងអត់កើតទេយើងខំទៅមិនឲ្យថ្លៃយើងនឹងតែខ្ញុំអត់ដឹងថាប៉ុន្មានអត់ទេតែទិញដល់កន្លែងមានមិញទិញដល់កន្លែងមានដឹកមកដល់នេះគេធ្វើហើយតាធ្វើហើយហើយបាទនាំចេញហើយអ្នកជំនាញដើមស្វាយនៅកសិដ្ឋានកៅផុសរបស់ក្រុមហ៊ុនមងរទីគ្រូបានធ្វើការម្ដងម្ដងកសិករដែលមកពីតំបន់ចំការស្វាយនៅជុំវិញទីក្រុងភ្នំពេញអចេះអំពីរបៀបដាំការថែទាំការវិខ្ចប់ដើម្បីឲ្យស្វាយផ្ដល់ផលច្រើននិងមានគុណភាពខ្ពស់លោកអៅកំឈួនជាកសិករមានចម្ការស្វាយនៅគៀនស្វាយខេត្តកណ្ដាលបានបញ្ជាក់ថាកន្លងមករបរដាំស្វាយមិនបានចំណេញពីព្រោះតែស្វាយគ្មានទីផ្សារបានតម្លៃថោកធ្វើឲ្យមុខរបរនេះស្ទើរតែបោះបង់ចោលប៉ុន្តែនៅពេលនេះផ្លែស្វាយចាប់មានទីផ្សារនៅពេលដែលមានក្រុមហ៊ុនចាំប្រមូលទិញបាទនេះលើកទី1ឯងពីព្រោះការទៅរៀនហ្នឹងអាតពូជរបស់គេហ្នឹងដោយអូស្ត្រាលីដោយឯនឹងគេនាំមកយើងអត់បានពូជទាំងទេយើងនឹងមានពូជកែលមៀតតែយើងការរកពូជដូចមួយឆ្នាំពីរឆ្នាំតម្រាំបានកើតហ្នឹងវាយូរឆ្នាំមិនមែនធ្វើអីព្រាមបានព្រាមហ្នឹងណាបើថាពូជកែលមៀតយើងមិនមានស្រេចហើយប៉ុន្តែគេថាវាការថែទាំដើម្បីឲ្យសម្បល់ស្វាយចាក់ទាញអតិថិជនថាបើស្វាយល្អអ្នកដើរចូលផ្សារមកឃើញគេចាក់ចិត្តហ្មងគេចង់ទិញហើយបើយើងយ៉ាងមកថាការថែទាំមិនមែនត្រូវពេលខ្លីទៅយូរទៅយូរបាទ2ឆ្នាំឡើងទៅឬ3ឆ្នាំឡើងទៅបាទបាទតែលោកឲ្យក្រុមហ៊ុននេះលោកគាត់មានឡើងទៅយោទៅក្រៅដើម្បីនាំចេញយើងលោកឲ្យវិញណាគេឲ្យពីក្រុមហ៊ុនហ្នឹងឯងមន្ត្រីកាសស្ថានកៅផុសរបស់ក្រុមហ៊ុនមករទីគ្រូបានដឹងថាកាសស្ថាននេះបានចាប់ផ្ដើមដាំស្វាយនាំពូជចូលពីប្រទេសអូស្ត្រាលីហើយបានណែនាំអបជាប្រត់ដាំដោយបានតម្លៃខ្ពស់មន្ត្រីក្រុមហ៊ុន Kingdom Fruit International បានមកចូលរួមបង្ហាញអំពីបច្ចេកទេសអំពីរបៀបថែទាំផ្លែស្វាយតាំងពីនៅលើដើមរហូតដល់ការដឹកជញ្ជូនដើម្បីឲ្យស្វាយមានគុណភាពល្អតាមស្តង់ដារទីផ្សារអន្តរជាតិហើយលក់បានក្នុងតម្លៃខ្ពស់ខ្ញុំសសវណ្ណរារាជសាលាធ្វើសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញលោកស្រីនាងកញ្ញាប្រសិនបើលោកអ្នកជាប់រវល់មិននៅក្បែរវិទ្យុនិងកុំព្យូទ័រលោកអ្នកក៏អាចបើកស្ដាប់និងមើលកម្មវិធីរបស់យើងបានតាមរយៈទូរស័ព្ទដៃរបស់លោកអ្នកដោយចូលទៅគេហទំព័រ radioaustralia.net.au/khmer នៅពេលនេះនាទីព្រឹត្តិការណ៍បច្ចុប្បន្ននៃ Radio Australia ដែលខ្ញុំបាទនិងសហការីយកមកជម្រាបជូនបានឈានចូលដល់ទីបញ្ចប់តែប៉ុណ្ណេះជាបន្តសូមអញ្ជើញលោកស្រីនាងកញ្ញាតាមដានស្ដាប់នាទីសន្ទនាមតិដែលនាំមកជូនដោយអ្នកនាងយឹមវិមាលាបាទចូលរនីកញ្ញាប្រិមត្តជាទីមេត្រីនាងខ្ញុំវិមលាសូមជម្រាបសួរនិងសូមស្វាគមន៍លោកនាងកញ្ញាប្រិមត្តជាថ្មីនៅក្នុងកម្មវិធីសន្ទនាមតិរបស់វិទ្យុអូស្ត្រាលីនាថ្ងៃនេះចា៎ដែលនឹងសន្ទនាជុំវិញជំងឺរលាកថ្លើមចា៎ជាពិសេសគឺជំងឺរលាកថ្លើមប្រភេទ B ច
ចាប់ថ្ងៃនេះយើងមានលោកវេជ្ជបណ្ឌិតឆៃកំប៉ៅចូលរួមជាវាគ្មិនហើយលោកវេជ្ជបណ្ឌិតឆៃកំប៉ៅជាប្រធានផ្នែកប្រព័ន្ធរំលាយអាហារនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតចាក់ជំងឺថ្លើមរ៉ាំរ៉ៃដែលបង្កគ្រោះថ្នាក់ខ្លាំងដល់ប្រជាពលរដ្ឋមានជំងឺថ្លើមប្រភេទ B និងប្រភេទ C ហើយនៅពេលនេះយើងផ្ដោតការសន្ទនាទៅលើជំងឺថ្លើមប្រភេទ B ចាក់ដោយសូមពិភាក្សាអំពីជំងឺថ្លើមប្រភេទ C នៅក្នុងកម្មវិធីសន្ទនាមតិនាសប្ដាហ៍ផ្សេងទៀតចាប្រសិនបើលោកអ្នកនាងកញ្ញាប្រិមិត្តមានសំណួរតាក់ទងទៅនឹងជំងឺរលាកថ្លើមប្រភេទ B សូមអញ្ជើញផ្ញើសំណួរតាម Facebook របស់វិទ្យុអូស្ត្រាលីចាគឺ Radio Australia ខ្មែរឬក៏ផ្ញើសារមកលេខ61 427 72 72 72ចាដើម្បីចូលរួមក្នុងការសំណេះសំណាលផ្ទាល់ចានៅពេលនេះដោយខ្សែទូរស័ព្ទបានភ្ជាប់រួចហើយជាមួយលោកវាគ្មិនដូច្នេះនាងខ្ញុំសូមស្វាគមន៍និងសូមជម្រាបសួរលោកវេជ្ជបណ្ឌិតឆៃកំប៉ៅចាបាទជប់សូមជម្រាបសួរបាទចាអរគុណលោកចំពោះពេលវេលានឹងការចូលរួមនៅក្នុងកម្មវិធីសន្ទនាមតិរបស់វិទ្យុអូស្ត្រាលីថ្ងៃនេះចាជាបឋមនេះខ្ញុំចង់សុំសួរលោកអំពីគ្រោះថ្នាក់នៃជំងឺថ្លើមប្រភេទ B ចាតើជំងឺនេះអាចបង្កជាគ្រោះថ្នាក់ឬក៏ការប៉ះពាល់អ្វីខ្លះទៅដល់អ្នកជំងឺចាបាទសូមអរគុណដល់សំណួរសួរថាតើជំងឺថ្លើមប្រភេទ B នេះអាចមានប៉ះពាល់អ្វីដល់ប្រជាពលរដ្ឋយើងយើងនឹងថាជំងឺថ្លើមប្រភេទ B គឺជាជំងឺមួយជំងឺរលាកថ្លើមមួយដែលបង្កឡើងដោយវីរុសប្រភេទ B ហើយជំងឺរលាកថ្លើមប្រភេទ B នេះវាមានពីរដំណាក់កាលដំណាក់កាលដំបូងគេហៅថាដំណាក់កាលស្រួចស្រាវដែលវាតិចជាង6ខែឆ្លងហើយវាឈឺតិចជាង6ខែនិងមានអ្នកឈឺលើសពី6ខែដែលហៅថារលាកថ្លើមប្រភេទ B រ៉ាំរ៉ៃចា៎បាទយើងនិយាយអំពីរលាកថ្លើមបែបស្រួចស្រាវវាមានផលវិបាកអាចមានគ្រោះថ្នាក់ដល់ស្លាប់ភ្លាមប៉ុន្តែជំងឺនេះមានភាគរយតិចបំផុតដែលអាចគ្រោះថ្នាក់ដល់ស្លាប់ភ្លាមមានប្រហែលជា 3% វាមានកម្រិតតិចបាទប៉ុន្តែអ្វីដែលជាបញ្ហានោះគឺជំងឺថ្លើមប្រភេទ B ដែលរ៉ាំរ៉ៃមានន័យថាវាមានវត្តមាននៅក្នុងខ្លួនលើយើងនឹងលើសពី6ខែសួរថាវាបង្កឲ្យមានបញ្ហាអ្វីខ្លះគេថានៅក្នុងពិភពលោកមានប្រហែលជា350លានប្រជាពលរដ្ឋដែលមានផ្ទុកជំងឺថ្លើមប្រភេទ B ហើយក៏ជាមូលហេតុស្លាប់ច្រើនជាងគេលំដាប់លេខ9នៅក្នុងពិភពលោកដែលបង្កឲ្យមានគ្រោះថ្នាក់ដល់ស្លាប់ហើយក្នុងនោះនៅក្នុងតំបន់អាហ្វ្រិកហើយនិងតំបន់អាស៊ីប៉ាស៊ីហ្វិកយើងនឹងអ្នកដែលមានផ្ទុកមេរោគ B យ៉ាងតិចក្នុង100អ្នកមានធំជាង 8% តែតាមស្ថិតិមិនផ្លូវការនៅក្នុងប្រតិកម្មជាយើងឃើញថាមានប្រហែលជាពី12ទៅ 14% ដែលមានផ្ទុកប្រភេទ B រ៉ាំរ៉ៃហើយគឺថាជំងឺនឹងអ្វីបើយើងថាវាជាជំងឺបង្កគ្រោះថ្នាក់នោះគឺដោយសាររលាកថ្លើមរ៉ាំរ៉ៃប្រភេទ B វាបង្កឲ្យទៅជាជំងឺក្រិនថ្លើមហើយចុងបញ្ចប់វាឲ្យទៅជាជំងឺក្រិនមហារីកថ្លើមបាទចា៎ចាហើយជំងឺទាំងនេះអាចបង្កឲ្យមានជារឿងគ្រោះថ្នាក់ដោយលោកមានប្រសាសន៍អាចជាការគ្រោះថ្នាក់ដល់ជីវិតផងដែរលោកចាបាទអានគ្រោះថ្នាក់គឺទីមួយឲ្យក្រិនថ្លើមនៅក្នុងក្រិនថ្លើមវាអាចឲ្យមានបញ្ហាច្រើនដូចជាបញ្ហាក្អួតឈាមដែលមិនដល់មកពីដាច់សរសៃឈាមមានបញ្ហាសន្លប់ហើយចុងបញ្ចប់ឲ្យមានបញ្ហាឡើងមានខ្មែរហៅថាមានជាតិទឹកនោះដែលមានអាស៊ីតដែលហៅជាតិទឹកនោះហើយក៏ចុងបញ្ចប់នឹងដែលគ្រោះថ្នាក់អាចដល់មានទៅជាមានមហារីកថ្លើមចាអរគុណលោកច្រើនហើយនៅក្នុងពេលដែលយើងខ្ញុំបានភ្ជាប់ទូរស័ព្ទប្រិមិត្តរួចហើយនឹងប្រហែលជាសូមផ្ដល់ឱកាសជូនប្រិមិត្តដើម្បីឲ្យបានចែកជាសំណួរហើយប្រសិនណាបើមានឱកាសយើងខ្ញុំនៅមានសំណួរចង់សួរទៅលោកបច្ចៈបណ្ឌិតបន្ថែមទៀតចាប៉ុន្តែអំបញ្ញមិញបានសួរហើយតកតងទៅនឹងគ្រោះថ្នាក់ដែលបង្កដោយជំងឺរលាកថ្លើមប្រភេទ B នេះចាលោកបច្ចៈបណ្ឌិតនៅពេលនេះយើងសូមទទួលប្រិមិត្តមកពីទីក្រុងភ្នំពេញគឺលោកណារ៉េតចាសូមជម្រាបសួរលោកណារ៉េតបាទសូមជម្រាបសួរមួយស្រីនិងសូមជម្រាបសួរលោកវិជ្ជបណ្ឌិតផងបាទចាអរគុណលោកចំពោះការចូលរួមចាសូមអញ្ជើញលោកមានសំណួរទៅកាន់លោកវិជ្ជបណ្ឌិតចាបាទខ្ញុំសូមជម្រាបសួរលោកវិជ្ជបណ្ឌិតថាតើជំងឺថ្លើមប្រភេទ B និង C ហ្នឹងដែលវាស្ថិតនៅក្នុងខ្លួនមនុស្សយើងយូរឆ្នាំតើវាខ្លាចទៅជាអង្គភាពគាត់ដែរពិតដែរឬទេបាទនេះជំនួយទី1ហើយការនិយមហូបលីហាលដូចនៅស្រុកខ្មែរយើងគាត់និយមហូបលីហាលនៅរដូវខ្យល់ធ្លាក់ឬក៏បន្លែដែលដុះនៅក្នុងកន្លែងដែលមិនស្អាតដូចជានៅតាមបន្លែនឹងទឹកស្អុយនៅទីក្រុងភ្នំពេញយើងហើយដូចជានៅបឹងទំពុនតើ
តើបន្លែអស់ទាំងនោះវានាំឲ្យយើងមានមេរោគរលាកខ្លាំងដែរឬទេបាទតាមជំនួយខ្ញុំមានប៉ុណ្ណឹងសូមអរគុណសូមជម្រាបលាបាទចាអរគុណច្រើនលោកណារ៉េតប្រិមត្តមកពីទីក្រុងភ្នំពេញចាលោកវេជ្ជបណ្ឌិតឆាយកំប៉ៅលោកសូមជួយបកស្រាយផងបានទេចាបាទបាទសូមអរគុណដល់សំណួរដែលសួរថាតើអ្នកជំងឺដែលមានផ្ទុកមេរោគ B និង C យូរឆ្នាំនៅក្នុងខ្លួនអាចមានអង់ទីកោឬទេខ្ញុំសូមបញ្ជាក់ថាជំងឺនេះខ្ញុំសូមបកស្រាយ B មុនសិនបាទជំងឺថ្លើម B ពេលដែលវាចូលវាបង្កើតឲ្យមានការតែអង់ទីហ្សែនដែលជាសម្បករបស់មេរោគមានផ្ទុកនៅក្នុងខ្លួនដល់វាក្នុងរយៈពេលបើវាអាចជាបើវាចូលដំបូងវាអាចជារហូតដល់ 90% នៅលើមនុស្សវ័យធំពេលដែលឆ្លងមាន90%អ្នកក្នុង100អ្នកអាចជាពេលដែលជារួចវាមានអង់ទីកោអង់ទីកោមានន័យថាប្រព័ន្ធការពារខ្លួនរាងកាយបាទអានេះចំពោះ B បាទហើយចំពោះអ្នកដែលខ្លះគាត់មានថ្លើម B ហើយបើក្នុង6ខែគាត់មិនជាទេមិនជាទេមានន័យថាគាត់មិនអាចមានអង់ទីកោទេនោះគាត់នៅតែមានមេរោគអង់ទីហ្សែនហាប់ BS នៅជាប្រចាំមួយជីវិតបាទចំពោះជំងឺថ្លើម C ថ្លើម C ដោយសារមធ្យោបាយនៅក្នុងការរាវរោគដើម្បីឲ្យមានដឹងថាអ្នកជំងឺផ្ទុកមេរោគនោះគេរោអង់ទីកោប៉ុន្តែគុំច្រឡំថាអង់ទីកោនេះមានន័យថាជាប្រព័ន្ធការពារមានន័យថាគាត់តែជាអង្គបដិបៈមួយដែលប្រឆាំងទៅនឹងមេរោគសេហើយពេលណាយើងឃើញមានមេរោគមានអង្គតិកហ្នឹងមានន័យថាខ្លួនយើងមានផ្ទុកមេរោគសួរថាអង្គតិកសេអាចការពារបានទេអត់អាចទេបាទចា៎បាទដល់សំណួរទី2ក៏សួរថាការហូបលៀសការហូបបន្លែការហូបបន្លែដែលនៅតំបន់មានមេរោគតំបន់មិនស្អាតមានអីអាចឆ្លងមេរោគផ្លាមឬទេបាទខ្ញុំសូមឆ្លើយថាមេរោគផ្លាមវាមានច្រើនប្រភេទវាមានឆ្លងតាមឈាមនឹងឆ្លងតាមចំណីអាហារប៉ុន្តែប្រភេទ B និង C គឺជាប្រភេទមួយដែលឆ្លងតាមឈាមបាទវាមានក្នុងហ្នឹងមាន D មួយទៀតគេហៅ hepatitis delta គឺជា B ប៉ុន្តែគឺជា D មួយដែលអាចនៅលើថ្លើម B អញ្ចឹងជំងឺដែលឆ្លងតាមឈាមមានប្រភេទ B ប្រភេទ C ហើយនិង delta ដែលប្រជាពលរដ្ឋយើងមិនស្គាល់ទេដែលយើងហៅកាត់ថា D ចឹងមាន B C D នោះឆ្លងតាមឈាមចំណែកមេរោគដែលឆ្លងតាមចំណីអាហារដែលសួតលោកគាត់សួតថាបន្លែលៀសហាលអីនោះអាចឲ្យកើតជំងឺរលាកថ្លើមតិចខ្ញុំថាអាចគឺជំងឺរលាកថ្លើមប្រភេទ A ឬក៏ប្រភេទ E ដែលអាចឆ្លងតាមចំណីជាពិសេសប្រភេទ A ដែលអាចឆ្លងតាមចំណីអាហារបាទចាអរគុណច្រើនលោកបច្ចៈបណ្ឌិតចំពោះការបកស្រាយដ៏ក្បោះក្បាយហើយសង្កេតតាមប្រសាសន៍របស់លោកមានន័យថាប្រភេទ A ហើយនិងប្រភេទ E ហើយជាពិសេសជាប្រភេទ A ហ្នឹងគឺអាចឆ្លងតាមចំណីអាហារចាហើយចំណែកឯប្រភេទ B C ហើយនិង D ហ្នឹងគឺមិនទេគឺអាចឆ្លងតាមឈាមលោកអាចជម្រាបបញ្ជាក់ទេចំពោះបញ្ហាតាក់ទងទៅនឹងជំងឺរលាកថ្លើមប្រភេទ B ហ្នឹងតើចម្លងដោយវិធីណាខ្លះដែរតាក់ទងទៅនឹងជំងឺនេះចាបាទតើតោងនឹងការឆ្លងគេថាវាទៅចែកទៅតាមតំបន់តំបន់ដែលមានផ្ទុកមេរោគច្រើនការឆ្លងភាគច្រើនឆ្លងដោយសារការប្រើដោយគ្រឿងមុតគ្រឿងចាក់ដូចជាអ្នកប្រើគ្រឿងញៀនអ្នកប្រើម្ជុលដែលជាងចាក់រួមគ្នាដែលប្រើគ្រឿងញៀនហើយនឹងអាចការរួមភេទប៉ុន្តែយើងនិយាយអំពីប្រទេសកម្ពុជាយើងនៅក្នុងតំបន់មួយកំពុងអភិវឌ្ឍគេថាការឆ្លងធំជាងគេបំផុតគឺការឆ្លងតាមរយៈពីម្ដាយមកកូនម្ដាយដែលមានផ្ទុកមេរោគមកកូននៃកើតហ្នឹងអញ្ចឹងមជ្ឈបាយដែលចម្លងខ្ពស់ជាងគេបន្តមកវាអាចការរួមភេទដោយតាមវណ្ដដីទៀតបន្តមកការដែលអាចមានតាមរបបដែលអាចមុតដោយសាច់យើងមានមុតឬមួយក៏មានចាក់ថ្នាំចាក់ឆ្នាំដែលប្រើមជ្ឈលរួមចង់និយាយថារបបមួយដែលរួមប្រើមជ្ឈលរួមដែលបុតដោយឈាមទុកដោយឈាមរបួសដែលមានឈាមមានមេរោគគេដែលអ្នកដតីមានមេរោគហ្នឹងក៏មាន B ក៏ផ្ទុកមកប៉ះលើឈាមយើងកំពុងតែរបួសស្បែកឬក៏មកការចាក់បញ្ចូលដោយការបញ្ចូលឈាមប៉ុន្តែឥឡូវនេះវាមិនអាចទេការបញ្ចូលឈាមក្រោយឆ្នាំ91នេះវាមិនអាចឆ្លងជំងឺថ្លើមប្រភេទ B ឬ C ទេពីព្រោះថាគេមើលត្រឹមត្រូវច្បាស់លាស់ហើយនឹងមជ្ឈបាយដែលខ្លះដែលអាចប្រើប្រាស់ដែលយើងមុតដោយឈាមហើយយើងប្រើលើម្នាក់ទៀតអាចមុតលើអ្នកដតីមួយទៀតនោះដែលអ្នកដែលមានផ្ទុកមេរោគឲ្យយូរដែលមុតឈាមហើយទៅឲ្យអ្នកដតីទៀតមុតទៀតនោះឈាមនោះនឹងអាចចម្លងទៅហើយគេក៏មិនសូវជាច្បាស់ដែរគេក៏អាចដឹងថាមាននៅក្នុងក្រុមគ្រួសារដែលនៅជុំ
គ្នាហ្នឹងអមថាបងប្អូនបង្កើតឪពុកម្ដាយនៅជុំគ្នាក្នុងដបូលតែមួយហ្នឹងវាអាចឆ្លងតាមប្រភេទហ្នឹងព្រោះតែគេគិតថាប្រហែលជាឆ្លងតាមការប្រើប្រាស់សម្ភារៈដែលមុតច្រើនជាងដូចជាឡាមឬក៏ត្រៃកាត់កញ្ចក់ដូចជាស្អីអញ្ចឹងវាអាចជាចម្លងរបៀបហ្នឹងបាទចាអរគុណច្រើនគឺមើលទៅអាចទាំងលើសចំពោះការចម្លងនឹងចង់មានវិធីមធ្យោបាយចម្លងនឹងច្រើនជាងជំងឺអេទៅទៀតលោកបច្ចៈបណ្ឌិតចាហើយនៅពេលនេះដោយប្រិមិត្តបានភ្ជាប់រួចទៅហើយនៅក្នុងខេត្តកោះធំចាគឺមិនមែនកោះធំទេសូមអភ័យទោសគឺនៅក្នុងខេត្តកណ្ដាលចាសូមជម្រាបសួរកញ្ញាស្រីណិតចាចាឡូជួយសួរបងនឹងលោកវិខុនហូបចាអរគុណកញ្ញាចំពោះការចូលរួមនាថ្ងៃនេះហើយកញ្ញាមាននៅសំណួរអ្វីជូនលោកវាគ្មិនថ្ងៃនេះចាខ្ញុំមានសំណួរតកតងមេរោគខ្លាមហ៎បងចាដូចខ្ញុំចាក់ថ្នាំការពាររួចហើយទៅខ្ញុំចង់សួរថាតើមេរោគខ្លាមហ្នឹងពេលយើងចាក់ការពាររួចអាចបង្កឲ្យកើតមេរោគហ្នឹងដែរអត់បងចាចាហើយកញ្ញាមានតែសំណួរមួយនេះទេចាខ្ញុំចង់សួរថាបើយើងមានអង្គការហើយតែយើងអាចកាត់មេរោគខ្លាមួយទៀតអត់បងចាចាចាអរគុណច្រើនកញ្ញាស្រីណិតចាអរគុណអញ្ចឹងលោកបច្ចៈបណ្ឌិតតើចម្លើយយ៉ាងដូចម្ដេចដែរសម្រាប់សំណួររបស់កញ្ញាស្រីណិតចាបាទអរគុណសំណួរសួរថាតើបើសិនយើងចាក់ថ្នាំការពារហើយយើងអាចកាត់ពីបានជំងឺខ្លាមដែរឬទេហើយសំណួរទី2សួរថាបើសិនមានអន្តរកហើយអាចកាត់ពីជំងឺខ្លាមឬទេតកតងនឹងជំងឺខ្លាមវារៀងទលំទលាយតិចខ្ញុំសូមសង្ខេបមកថាជំងឺលៀកថ្លើមគ្រប់មូលហេតុអាចមកពីវីរុសដូចជា BCA BCD ហ្នឹងហើយប្រភេទដែលមកពីស្រាក៏ជាជំងឺថ្លើមដែរមកពីធាត់ក៏អាចឲ្យមានជំងឺថ្លើមដែរមកពីថ្នាំក៏អាចឲ្យមានជំងឺថ្លើមដែរគាត់ជារួមជំងឺថ្លើមតែថាថ្លើមគឺជំងឺរលាកថ្លើមបន្តមកវាបង្កឲ្យទៅជាមានក្រិនថ្លើមហើយនឹងមហារីកថ្លើមអញ្ចឹងនិយាយអំពីជំងឺថ្លើមយើងមានក្តោបតាំងពីរលាកថ្លើមតាំងពីក្រិនថ្លើមតាំងពីមហារីកថ្លើមបាទប៉ុន្តែសួរថាតើបើជាងគាត់ចាក់ថ្នាំការពារតើធម្មតានៅស្រុកយើងយើងមានតែមធ្យោបាយចាក់ការពារវាមាន2បែបគឺចាក់ការពារប្រភេទ A ហើយនិងប្រភេទ B ទេអញ្ចឹងយើងអត់មានថ្នាំចាក់ការពារប្រភេទ C ក៏យើងអត់មានប្រភេទ E យើងអត់មានទេនៅស្រុកយើងយើងមានតែ A និង B សួរថាបើគាត់ចាក់ថ្នាំការពារហើយគាត់អាចការពារជំងឺថ្លើមណាបាទគាត់បើគាត់ចាក់ថ្នាំការពារប្រភេទ A មានន័យថាគាត់បានការពារតែជំងឺថ្លើមប្រភេទ A បើគាត់ចាក់ថ្នាំការពារប្រភេទ B គាត់ការពារបានតែប្រភេទ B ចំណែកថ្លើម C គាត់មិនអាចមានថ្នាំចាក់ការពារបានទេមិនគាត់មានវ៉ាក់សាំងណាបានទេបាទអញ្ចឹងថ្លើម C ការការពារយើងឆ្លៀតបន្តិចទៅថាការពារគឺការប៉ះកុំឲ្យប៉ះដោយឈាមអ្នកដែលទុកមេរោគថ្លើម C ហ្នឹងទៅវាអាចតិចផុតហើយអានោះវាឆ្លងស្រដៀងដូច B B C ហើយនឹង A វាបងប្អូនគ្នាឆ្លងគ្នាគ្នាវាត្រូវការការមុតការដែលមានបាល់ហែកការបញ្ចូលឈាមការដាក់ឈាមការបញ្ជាក់ទៅត្រូវមានឈាមផ្លូវរបួសជារួមអញ្ចឹងយើងការពារបាន B យើងការពារបាន C ប៉ុន្តែយើងមិនការពារបាន A ការពារបាន B មិនការពារ C បានទេហើយក៏មិនអាចការពារជំងឺថ្លើមប្រភេទដតៃឧទាហរណ៍ដូចជាអ្នកហូបស្រាគាត់ខំទៅចាក់ថ្នាំការពារមានអង្គការ B ឧបមាហើយគាត់ខំទៅផឹកស្រាសួរថាគាត់អាចការពារស្អីបានគាត់ការពារបើគាត់មានអង្គការ B គាត់ការពារ B បានតែមិនមែនថាគាត់ការពារជំងឺថ្លើមរបស់គាត់បានទេបើគាត់ជាអ្នកផឹកគាត់នឹងក្រិនថ្លើមដោយសារហូបស្រាចាហើយបើគាត់ធាត់ពេកគាត់មានរលាកថ្លើមធាត់ពេកយូរឆ្នាំគាត់អាចនឹងមានជំងឺក្រិនថ្លើមដោយសារធាត់អញ្ចឹងអង្គការប្រឆាំងទៅនឹងមេរោគ B បានន័យថាការពារមិនឲ្យគាត់ឆ្លងជំងឺ B តែមួយទេហើយ C មិនទាន់ខ្លាំង C មិនទាន់មានថ្នាំការពារនៅឡើយទេចាអញ្ចឹងទោះបីជាព្យាយាមការពារនៅប្រភេទ B ជំងឺរលាកថ្លើមប្រភេទ B អញ្ចឹងក៏នៅតែអាចមានប្រភេទថ្លើមផ្សេងៗដែរចាឲ្យលោកបច្ចៈបណ្ឌិតនៅលើ Facebook របស់យើងបានមាននៅចាមាននៅសំណួរពីប្រិមិត្តដូចជាប្រិមិត្តជារដ្ឋបានសួរថាតើថ្លើមប្រភេទ B ព្យាបាលជាទេហើយប្រិមិត្តមួយរូបទៀតគឺខ្មែរគិតមានប្រសាសន៍ថាជម្រាបសួរលោកបច្ចៈបណ្ឌិតតើអ្នកកើតជំងឺថ្លើមប្រភេទ B ពេលគាត់ក្តៅខ្លួនតែងតែលេបថ្នាំប៉ាណាដុលមានបញ្ហាអ្វីខ្លះដល់ជំងឺថ្លើមរបស់គាត់ដែរឬទេហើយបើគាត់ខំធ្វើការច្រើនមានផលប៉ះពាល់ដល់ជំងឺថ្លើមគាត់ដែរឬទេចាអញ្ចឹងយើងខ្ញុំសូមប្រសាសន៍អនុសាសន៍ចែករំលែកនៅចំណេះដឹងពីខាងលោកបច្ចៈបណ្ឌិតផងចាបាទខ្ញុំស្រាប់សំណួរទ
ីមួយអសិច្បាស់សួរថាថ្លើម B អាចជាបានជាឬទេចាចាសំជួយអញ្ចឹងបាទបាទខ្ញុំសូមបញ្ជាក់ថាជំងឺថ្លើម B យើងមិនអាចជាបានឲ្យជាដាច់ទេប៉ុន្តែយើងអាចជាបានឲ្យថ្លើមល្អឲ្យឈប់រលាកថ្លើមឲ្យមេរោគតិចឲ្យអ្នកជំងឺរស់ធម្មតាប៉ុន្តែយើងមិនអាចព្យាបាលឲ្យវាជាអស់ដោយប្រើរយៈពេលមួយកំណត់ទេគ្រាន់តែថាយ៉ាងច្រើនណាស់ការព្យាបាលមានថ្នាំប្រភេទ2ប្រភេទលេបហើយនិងប្រភេទចាក់គឺថាថ្នាំប្រភេទចាក់អាចព្យាបាលមានពេលកំណត់មួយក្នុងរយៈពេល1ឆ្នាំឬក៏យ៉ាងយូរមួយឆ្នាំកន្លះអាចធ្វើឲ្យអ្នកជំងឺហ្នឹងមានសំណាងអាចឈប់បានប៉ុន្តែមិនមែនមានន័យថាគាត់ជាអស់មេរោគអាចសម្គាល់មេរោគនឹងអស់ពីក្នុងខ្លួនគឺគាត់នៅតែមានប៉ុន្តែគឺថាថ្នាំចាក់អាចមានសំណាងជាប្រហែលប្រមាណ%ដែលយើងប្រើថ្នាំចាក់អាចឲ្យគាត់ឈប់បានអាចគាត់មានមេរោគតិចការប្រើថ្នាំចាក់គាត់តែឲ្យមេរោគមកនៅតិចហើយមានប៉ះពាល់ខ្លួនប្រាណយើងគាត់នៅរស់ជាមួយគ្នាជាមួយមេរោគទុកមេរោគដដែលតែគាត់មិនមានគ្រោះថ្នាក់ហើយគាត់អាចរស់តទៀតគាត់ថាភាគរយអាចមានគេថារហូតដល់បាត់សម្បកមេរោគបាត់អង្គយានអបេសមានភាគរយតិចបំផុតប្រហែល1ទៅ 2% តែប៉ុណ្្នឹងក្នុងមួយឆ្នាំចាចឹងជារួមយើងឆ្លើយថាថ្លើម B មិនអាចជាសះស្បើយដាច់អស់ហើយលីងទេជាដាច់គឺអស់ទេតែព្យាបាលអាចឲ្យថ្លើមឈប់រលាកនិយាយម្ដងទៀតឲ្យថ្លើមឈប់ខូចឈប់រលាកឲ្យថ្លើមបើមិនជួនកាលវាដល់ដាក់គ្រឹងចូលផ្ដើមគ្រឹងដំបូងវាអាចឲ្យឈប់គ្រឹងឬមួយក៏វាឲ្យត្រឹមមកគ្រឹងហ្នឹងហើយឲ្យអ្នកជំងឺរស់បានទៅទៀតឲ្យមេរោគអស់ឬមួយក៏មេរោគទម្រង់ដែលមានមេរោគច្រើនមកនៅមេរោគតិចចាបាទសួរដល់សំណួរមួយទៀតថាថ្លើម B អាចលេបថ្នាំប៉ាណាដុលបានឬទេតាមក៏ពិតអ្នកជំងឺវាអ្នកដែលផ្ទុកថ្លើមយើងត្រូវយល់ថាមានថ្លើម B វាមានកម្រិតរបស់គេមានអ្នកខ្លះក្នុងកម្រិត1ផ្ទុកមេរោគ B តែអត់ប៉ះពាល់ថ្លើមដែលមានប្រហែលជា 60% មិនទាមទារការព្យាបាលហើយមានប្រហែលជា 40% ដែលវាប៉ះពាល់រលាកថ្លើមយូរអាចខូចថ្លើមរហូតដល់គ្រឹងរហូតដល់ម៉ារីកនោះមានប្រហែលជា 40% អញ្ចឹងយើងមុននឹងឆ្លើយថាតើអ្នកជំងឺត្រូវធ្វើការព្យាបាលយើងត្រូវវិភាគឲ្យបានត្រឹមត្រូវជួបគ្រូពេទ្យជំនាញខាងផ្លើមឲ្យបានត្រឹមត្រូវដើម្បីសម្រេចចិត្តថាគាត់ត្រូវជាព្យាបាលឬមួយក៏គន់តែជាការតាមដានពីព្រោះថាមានទម្រង់ស្លូត 60% មិនទៀមទាត់ការព្យាបាលក៏សោះហើយទៀមទាត់តែការតាមដានពីព្រោះថា 60% ហ្នឹងមិនមានគ្រោះថ្នាក់អីទាំងអស់ដូចយើងថាមានដើមបញ្ញាក្អែកទូចមួយទៅទុំលើដើមស្វាយហើយដើមបញ្ញាក្អែកចេះទៅនៅជាមួយដើមស្វាយរហូតដល់ចាស់ស្លាប់ចាំយើងចឹងមានអាយុ 40% ត្រូវតែព្យាបាលពីព្រោះថាបើមិនព្យាបាលគាត់អាចមានមហារីកខ្លាំងឬក៏ក្រឹងខ្លាំងចា៎ហើយសួរថាបើសិនគាត់នៅក្នុងកម្រិតល្អសួរថាគាត់លេបប៉ារ៉ាប៉ាណាដុលប៉ារ៉ាហ្នឹងបានឬទេធម្មតាលេបដូចអ្នកជំងឺដទៃអញ្ចឹងគាត់ទៅយើងលេបគ្មានការយល់ច្បាស់លាស់យើងលេបដោយច្រើនលើកំណត់វាអាចពុលដោយសារប៉ារ៉ាប៉ារ៉ាសេតាមុលឬមួយប៉ាណាដុលរបស់យើងហ្នឹងអាចមានគ្រោះថ្នាក់បាទសួរថាអាចធ្វើការបានទេជាធម្មតាធ្វើការដូចគ្នាធ្វើការធម្មតាគណៈការមានការថែទាំសុខភាពឲ្យបានច្រើនរួចឲ្យបានការហូបចុកឲ្យបានល្អការតមសារ៉ាផងវិញបានធម្មតាដើម្បីជួយសុខភាពយើងឲ្យយើងសុខភាពល្អតែប៉ុណ្ណឹងតែសួរថាធ្វើការបានមានថាធ្វើការបានការញ៉ាំប៉ារ៉ាប៉ាណាដុលបានមានការញ៉ាំបានចា៎ចាអរគុណលោកច្រើនអញ្ចឹងខ្ញុំសូមបន្តទៅខាងខេត្តបាត់ដំបងវិញម្ដងចាដោយទទួលទូរស័ព្ទប្រិមិត្តកុសលសូមជម្រាបសួរចាបាទជម្រាបសួរអ្នកស្រីហ្នឹងដែរលោកប្រជាមិត្តបងបាទចាអរគុណលោកចំពោះឱកាសចូលរួមនៅក្នុងថ្ងៃនេះចាហើយថ្ងៃនេះយើងមានលោកបច្ចៈបណ្ឌិតចាដែលជាអ្នកជំនាញផងដែរលោកបច្ចៈបណ្ឌិតឆាយកំប៉ៅចាជាប្រធានផ្នែកប្រព័ន្ធរំលាយអាហារនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតហើយលោកកសលមានសំណួរទៅលោកបច្ចៈបណ្ឌិតដែរទេថ្ងៃនេះចាបាទសំណួរដែលខ្ញុំចង់សួរហ្នឹងគាត់ឆ្លើយជាច្រើនដែរហើយបន្តខ្ញុំសួរបន្ថែមថាដែររោគសញ្ញានៃរលាកថ្លើមប្រភេទ B ហ្នឹងដំបូងវាបង្កយើងយ៉ាងវាថាឲ្យរាងកាយយើងមានយ៉ាងដូចមិនដាច់ហ្នឹងចាចាលោកចង់សួរអំពីរោគសញ្ញាបាទហើយមួយទៀតគឺសំនៅបន្តិចគឺប្រភេទ C ដែលតើប្រភេទ C ហ្នឹងវាអាចដែលព្យាបាលបានឬទេច
ចាចាអរគុណលោកចាហើយរោគសញ្ញាវាចេញដំបូងអាចឲ្យយើងយ៉ាងដូចមិនមានដូចថារាងកាយយើងធ្វើទុកក្នុងខ្លួនយើងយ៉ាងមិនហ្នឹងបាទចាខាងប្រភេទសេនេះប្រហែលជាតាមលោកវេជ្ជបណ្ឌិតអនុគ្រូចោះពីព្រោះអីយើងក្រងនឹងរៀបចំនៅក្នុងសប្តាហ៍ក្រោយទៀតប៉ុន្តែតាមដែលលោកវេជ្ជបណ្ឌិតអាចជួយចែករំលែកបានប៉ុណ្ណានៅក្នុងថ្ងៃនេះចាតកតងសំណួររបស់ប្រិមិត្តអរគុណច្រើនលោកកសោប្រិមិត្តមកពីបាត់ដំបងចាអរគុណចាចាអញ្ចឹងសូមអញ្ជើញលោកវេជ្ជបណ្ឌិតចាបាទសូមអរគុណដល់សំណួរសួរថាតើរោគសញ្ញានៃជំងឺរលាកថ្លើមប្រភេទ B យ៉ាងដូចម្តេចបាទតាមពិតយើងគឺចែកចេញជា2ដំណាក់កាលថ្លើមប្រភេទ B រ៉ាំរ៉ៃហើយនឹងសួយសែលដែលប្រហែលថា hepatitis aegypti បាននេះថាអ្នកនឹងកើតទឹកជាង6ខែហើយនឹងអ្នកដែលមានផ្ទុកមេរោគលើសពី6ខែបាទជារួមភាគច្រើននៅក្នុងអ្នកដែលផ្ទុកមេរោគប្រភេទ B ទោះជាក្នុងដំណាក់កាលរ៉ាំរ៉ៃក៏ដោយក្នុងដំណាក់កាលដំបូងក៏ដោយភាគច្រើនចានតែមិនមានរោគសញ្ញាបើសិនជាមានយ៉ាងច្រើនចានតែអស់កម្លាំងអស់អីតិចតួចតែប៉ុណ្ណឹងហើយបើសិនមានរោគសញ្ញាវាអាចមានដំណាក់កាលដំបូងគេថា hepatitis B A គឺមានន័យថាផ្ទុកមេរោគតាមដែលចូលថ្មីថ្មីដែលមានរោគសញ្ញាភាគច្រើនវាស្ដែងចេញជារោគសញ្ញាដូចជាអ្នកជំងឺគ្រុនរងាគ្រុនប្រសាយឈឺឆ្អឹងឆ្អែងអញ្ចឹងហើយរឿងអស់កម្លាំងបន្តមកមានចាំក្អួតបាត់ក្លៀនបាយបាត់អីឈឺពោះឈឺឆ្អល់ឈឺអត់ស្រួលនៅខាងស្ដាំដៃហើយបន្តមកអាចមានឡើងលឿងឡើងអីអញ្ចឹងអានោះគឺជាដំណាក់កាលភាគច្រើនជាដំណាក់កាលដំបូងដែលវាមានរោគសញ្ញាអញ្ចឹងបាទចាចំណែកដំណាក់កាលរ៉ាំរ៉ៃភាគច្រើននៅក្នុងដំណាក់កាលរ៉ាំរ៉ៃអ្នកជំងឺមិនមានរោគសញ្ញាទេយ៉ាងច្រើនណាស់ច្រើនតែមានរោគសញ្ញាមួយដូចជាអស់កម្លាំងតែផ្ទុយមកវិញគាត់ច្រើនតែមកមន្ទីរពេទ្យដោយសារហួសពេលដោយសារវាមែនទែនរីរ៉ាំរ៉ៃទេវាចូលដល់ក្រិនវាចូលដល់ម៉ារីដល់ក្រិនជួនកាលគាត់មានទីទឹកមានឡើងលឿងមានក្អួតឈាមមានអីចឹងឬមួយក៏ម៉ារីដោយសារមានដុំនឹងមានកំចំជំងឺខាងស្ដាំឬក៏ចុងទាំងហើមនៅធំធំហើយក៏ចុកចាប់ខ្លាំងបានគាត់មកទីពេទ្យអញ្ចឹងជំងឺបេរ៉ាំរ៉ៃភាគច្រើនវាមិនសូវមានរោគសញ្ញាទេការរកឃើញភាគច្រើនរកឃើញដោយសារយើងទៅពិនិត្យឈាមមើលឃើញមានប្រភេទបេហ្នឹងបាទចាចាអរគុណលោកច្រើនហើយយើងខ្ញុំសូមទទួលទូរស័ព្ទសូមទទួលសូមឆ្លើយមួយទៀតក៏សួរថាសេចាសូមជេងចាចាសូមជេងជំងឺខ្លះប្រភេទសេខ្ញុំសូមឆ្លើយកាត់ថាអាចជាបាល់អាចជាដាច់បាទប៉ុន្តែពាក្យនិយាយថាជាដាច់គឺអ្នកជំងឺឈប់ជាបាល់បានន័យថាជាបាល់គ្រប់ពេលរយៈពេលមួយកំណត់ដែលមានរយៈពេលតិចបំផុត6ខែសពថ្ងៃអាចមាន4ខែខ្ញុំនិយាយជារួមថាពី4ទៅ6ខែអត់ពី4តិចបំផុតរហូតដល់មួយឆ្នាំកន្លះច្រើនបំផុតតែជារួមខ្ញុំនិយាយមួយឆ្នាំបាទពីកន្លះឆ្នាំទៅមួយឆ្នាំទៅតាមក្រុមរបស់មេរោគសេជំងឺនេះអាចជាបាល់អាចជាបានដាច់បានប៉ុន្តែពាក្យថាព្យាបាលមានប្រសិទ្ធភាពព្យាបាលជាលុះត្រាតែអ្នកជំងឺព្យាបាលចប់រយៈពេលកំណត់ពី6ទៅ1ឆ្នាំចប់ប្រកបហើយគាត់ឈប់ព្យាបាល6ខែទៀតមេរោគនៅតែអត់មានបានហៅថាជាដាច់ចាចាអញ្ចឹងមានលក្ខណៈផ្សេងគ្នាអំពីការជាដាច់ហើយនឹងការព្យាបាលតែមិនទាន់ជាដាច់មិនថាអញ្ចឹងលោកនោះចាចាអរគុណច្រើនលោកវេជ្ជបណ្ឌិតហើយនៅពេលនេះយើងខ្ញុំសូមបន្តទូរស័ព្ទដែរនៅពេលនេះគឺលោករស្មីមកពីខេត្តកំពង់ធំចាសូមជម្រាបសួរលោករស្មីជម្រាបសួរលោករស្មីចាចាពុំដឹងថាហេតុអ្វីក៏ពុំលឺសំឡេងរបស់លោករស្មីប៉ុន្តែយើងខ្ញុំសូមទទួលប្រិមិត្តមកពីកំពង់ឆ្នាំងវិញចាគឺលោកបូរ៉ាសូមជម្រាបសួរលោកបូរ៉ាចាបាទញាតិសួរកញ្ញាវិធីកនិងញាតិសួរលោកវិស្មិនផងបាទចាអរគុណលោកចំពោះការចូលរួមចាសូមអញ្ជើញលោកមានប្រសាសន៍ចាបាទខ្ញុំបាទបើកវិទ្យុតាមស្ដាប់មិញខ្ញុំចង់ដឹងថាតើខ្លាមនៅក្នុងមនុស្សយើងដែលកើតហ្នឹងមានប្រមាណប្រភេទហើយប្រភេទណាដែលខ្លាំងជាងគេហើយខ្លាំងពិសេសដែលថាខ្ញុំដឹងថាខ្លាំងប្រភេទ A ហ្នឹងតើជាខ្លាំងប្រភេទធម្មតាឬក៏មានការព្យាបាលដែរឬទេបាទសូមអរគុណបាទចាអរគុណច្រើនលោកបូរ៉ាប្រិមិត្តមកពីកំពង់ឆ្នាំងទើបបើកទូរស័ព្ទវិទ្យុឲ្យបានមាននៅសំណួរចង់សួរដើម្បីជាចំណេះដឹងចាសូមលោកវិជ្ជបណ្ឌិតជួយចែករំលែកដោយអនុគ្រោះផងចាបាទបាទសូមឆ្លើយមកវិញឆ្លើយនឹងហាក់ដូចជាឆ្លើយសំណួរដដែលម្ដងទៀតសួរថាជំងឺខ្លាំមានប្រមាណប្រភេទតាមពិតជំងឺខ្លាំវាមានច្រើនប្រភេទវាមានប្រភេទអាចមានមកពីរលាកថ្លើមដោយសារសូរ៉ាដោយសារអាចមានរហូតដល់ការថារលាកដោយសារពួកប៉ារ៉ាស៊ីតអាចវីរុស
អាចមានច្រើនណាអាចដោយសារសូរ៉ាអាចដោយសារថ្នាំបាទអាចមានជំងឺតពូជមួយចំនួនក៏អាចមានជំងឺរលាកថ្លើមដែរតែគាត់ប្រហែលជាគាត់ចង់បានតែជំងឺរលាកថ្លើមដែលបណ្ដាលមកពីវីរុសទេដែលយើងនិយាយញឹកញាប់ជាងគេយើងមានអសរអាអេបេតិតអាអេបេតិតបេអេបេតិតសេហើយដែលមានជំងឺកម្រដែលគាត់ថាមិនសូវជាបានយល់ដឹងពីអេបេតិតមួយទេហៅបេតាមពិតមានអេបេតិតប្រភេទអេវីរុសអាចមានប្រភេទមួយទៀតមានអឺហើយនឹងមានជេប៉ុន្តែមានជាពាក្យដែលពេញនិយមសម្រាប់ស្រុកយើងមានតែ3ទេ A B C ជាថាប្រភេទ A ធ្ងន់ធ្ងរឬទេតាមពិតជំងឺប្រភេទ A គឺជាជំងឺមួយឆ្លងតាមចំណីអាហារបាទហើយជំងឺនេះភាគច្រើនបើវាឆ្លងវាឆ្លងតាំងពីវ័យក្មេងអស់ទៅហើយចង់និយាយថានៅតំបន់យើងជាជំងឺមួយដែលអាចឆ្លងតាមការហូបចុកអញ្ចឹងវាងាយនឹងឆ្លងអញ្ចឹងបើសិនភាគច្រើនអាយុមុន20សឹងតែឆ្លងអស់ទាំងអស់គ្នាទៅហើយហើយសួរជំងឺនេះធ្ងន់ធ្ងរទេគឺថាជំងឺនេះភាគច្រើននៅតំបន់យើងហាក់ដូចជាមិនឃើញមានជំងឺធ្ងន់ធ្ងរអីទេប៉ុន្តែនៅស្រុកគេអាចមានតែជា3%អាចមានជំងឺធ្ងន់បាទអាចមានរោគដល់គ្រោះថ្នាក់ប៉ុន្តែដោយសារតំបន់គេគេមិនសូវជួបមេរោគហ្នឹងគេចាំជួបនៅវ័យធំចំណែកយើងយើងជួបតាំងពីក្មេងមកជាអស់តាំងពីក្មេងបាទចាអរគុណច្រើនលោកហើយនៅពេលនេះយើងខ្ញុំចង់សុំឆ្លៀតសួរបន្តិចសិនចាមុននឹងទទួលទូរស័ព្ទប្រិមិត្តលោកឧទាហរណ៍ថាអ្នកណាម្នាក់មានកើតនៅជំងឺរលាកថ្លើមឬក៏សង្ស័យថាខ្លួនអាចកើតមាននឹងមានមធ្យោបាយណាដែលល្អបំផុតពួកគាត់គួរតែធ្វើគួរតែទៅជួបជាមួយអ្នកលក់ថ្នាំឬក៏ទៅជួបជាមួយនឹងវេជ្ជបណ្ឌិតឬក៏ទៅមន្ទីរពេទ្យដូចម្តេចទៅចាបាទអរគុណសំណួរសួរថាតើអ្នកដែលសង្ស័យថាខ្លួនឯងមានជំងឺថ្លើមហើយគួរទៅជួបគ្រូពេទ្យតាមគាត់ពិតត្រូវតែទៅជួបគ្រូពេទ្យជំនាញគឺអាចជួបគ្រូពេទ្យថ្លើមប៉ុន្តែក៏គាត់អាចជួបគ្រូពេទ្យទូទៅដែរដែលបញ្ជាក់ថាគាត់មានជំងឺថ្លើមឬទេគេធ្វើការពិនិត្យឈាមឲ្យបានច្បាស់លាស់បើគាត់ទៅពិនិត្យជាមួយនឹងអ្នកដែលឲ្យថ្នាំក៏អត់ចេះទេអញ្ចឹងគាត់មិនអាចព្រោះជំនាញផ្សេងគ្នាគ្រូពេទ្យឲ្យថ្នាំគឺជាខាង pharmacy អញ្ចឹងវាមិនមែនpharmacy អញ្ចឹងគាត់មិនចេះឲ្យការធ្វើរោគវិនិច្ឆ័យទេចំណែកខាងពិនិត្យឈាមខាងឡាបូគាត់គាត់ជាអ្នកជួយពិនិត្យឈាមវិភាគមេរោគទេប៉ុន្តែគាត់មិនទៅជាបានយល់ច្បាស់អំពីរោគសញ្ញានៃជំងឺថ្លើមទេដូច្នេះគាត់គួរតែទៅជួបគ្រូពេទ្យទូទៅឬគ្រូពេទ្យដែលមានជំនាញខាងថ្លើមដើម្បីទៅធ្វើការពិនិត្យវិច័យឲ្យបានច្បាស់លាស់ហើយការសុំពិនិត្យឈាមទៅតាមអ្វីដែលគេសង្ស័យបាទចាអរគុណលោកហើយនៅពេលនេះសូមទទួលទូរស័ព្ទប្រិមិត្តមកពីកំពង់ធំហើយសង្ឃឹមថាអាចស្ដាប់ឮនាពេលនេះចាលោករស្មីសូមជម្រាបសួរចាបាទជម្រាបសួរសញ្ញាយើងវិមាលាព្រមទាំងលោកវិមាដិតឆាយសំផាផងដែរបាទចាអរគុណលោកចំពោះការចូលរួមចាលោកមានមតិនៅមានសំណួរនាថ្ងៃនេះចាបាទខ្ញុំមានសំណួរមួយចំនួនចង់ទូលោកវិមាមិនចាំមិនដឹងថាក្នុងករណីអ្នកជំងឺຕົកតែរលាកថ្លើមប្រភេទ B ហើយតែកតាចំណីអាហារគួរតមចំណីអាហារប្រភេទអ្វីខ្លះដើម្បីកាត់បន្ថយវីរុសនេះឲ្យវាថយចុះសម្រាប់ខ្លួនយើងបាទចាអរគុណចាអរគុណលោករស្មីអញ្ចឹងលោកវិជ្ជបណ្ឌិតចំពោះអ្នកដែលមានជំងឺនឹងតើត្រូវតមចំណីអាហារអ្វីខ្លះដែរទេចាបាទអរសូមអរគុណដល់សំណួរសួរថាអ្នកដែលមានទុកមេរោគប្រភេទ B រលាកថ្លើមប្រភេទ B ក៏តមចំណីអាហារអ្វីខ្លះបាទជារួមការតមយើងត្រូវដឹងថាចំណីអាហារជារួមចំណីអាហារដូចជាមិនមានអ្វីអាក្រក់ចំពោះសុខភាពយើងទេបើសិនការហូបចុកមានកំណត់ចង់និយាយថាឧបមាគាត់ទៅហូបរបស់មួយដែលធ្វើឲ្យគាត់ធាត់ខ្លាំងពេកហូបខ្លាំងច្រើនហូបស្ករច្រើនហូបអីច្រើនឲ្យតែច្រើនច្រើនពេកធ្វើឲ្យគាត់ឡើងកាឡូធ្វើឲ្យគាត់ធាត់ធ្វើឲ្យគាត់មានជំងឺរលាកថ្លើមមួយទៀតដែលបណ្ដាលមកពីធាត់អាចទៅធ្វើឲ្យជំងឺថ្លើមប្រភេទ B គាត់កាន់តែធ្ងន់ចង់និយាយថាពីមុនគាត់មានតែមួយគាត់បង្កជំងឺមួយទៀតគឺកាន់តែធ្ងន់ទៅទៀតចឹងវាតមចំណីអាហារចំពោះខ្ញុំការហូបមានកម្រិតហូបត្រឹមត្រូវគឺមិនមានបញ្ហាអីទេចំណីអាហារមានខ្លះដែរនិយាយថាតមនេះតមនោះតែចំពោះខាងខ្ញុំរៀនចេញពីប្រតិកម្មខ្ញុំដូចគ្មានឃើញសភៅណាសរសេរថាចំណីអាហារណាដែលអាក្រក់សម្រាប់សុខភាពទេគ្រាន់តែការហូបមានកម្រិតបើយើងហូបលើសនោះអាចធ្វើឲ្យយើងមានជំងឺធាត់មួយទៀតដែលធ្វើឲ្យថ្លើមកាន់តែធ្ងន់ប៉ុន្តែអ្វីដែលត្រូវតមអ្នកខ្លះគឺសូរ៉ាបាទសូរ៉ាអ្នកខ្លះគាត់ថាបាទអ្នកខ្លះគាត់ថាស្រាតាមពិតពាក្យថាស្រាក្តោបទាំងអស់ខ្ញុំមិនចេញឈ្មោះទេគាត់ថាបាទសូរ៉ាតែមួយស្រាក៏តែមួយអញ្ចឹងគាត់ទៅតមអាហ្នឹងហើយនឹងថ្នាំប្រភេទខ្លះដែរបើគាត់មានទឹកមេរោគហើយ
គាត់ទៅញ៉ាំថ្នាំប្រភេទខ្លះមានថ្នាំប្រភេទខ្លះក្រោយពេលដែលយើងឈប់ញ៉ាំធ្វើឲ្យមេរោគអន្តរកាលឡើងអញ្ចឹងការតមចំណីអាហារខ្ញុំមិនមានអីឲ្យគាត់តមខ្លាំងខ្លាទេក៏ហូបដូចគេដូចឯងហូបកុំឲ្យធាត់ហើយគេញ៉ាំឲ្យបានគ្រប់គ្រាន់ឲ្យបានសុខភាពល្អជារួមបាទគាត់ទៅតមគឺតមប្រើសូដាតមកុំឲ្យធាត់ហើយនឹងកុំប្រើថ្នាំប្រភេទផ្ដាសច្រើនពេកចាអរគុណច្រើនលោកវេជ្ជបណ្ឌិតឆាយកំប៉ៅចាដល់ពេលវេលារបស់យើងមានកំណត់ហើយនៅពេលនេះយើងត្រូវតែបញ្ចប់ការសន្ទនាត្រឹមតែប៉ុណ្ណេះចាអរគុណចំពោះវត្តមានចូលរួមតាមរយៈទ្រព្យសម្បត្តិរបស់លោកនាថ្ងៃនេះចាចាប្រិមិត្តជាទីមេត្រីនៅពេលនេះយើងខ្ញុំសល់ពេលមិនដល់1នាទីផងទេដើម្បីបិទកម្មវិធីហើយយើងខ្ញុំក៏សូមថ្លែងអំណរគុណចំពោះការចូលរួមរបស់លោកនាងផងដែរទាំងការចូលរួមផ្ដល់នៅសំណួរក៏ដូចជាការតាមដានស្ដាប់របស់លោកនាងចា៎ហើយប្រសិនណាបើលោកនាងចង់ស្ដាប់នៅកម្មវិធីនេះឡើងវិញលោកនាងអាចស្ដាប់នៅ website www.radioaustralia.net.au/ ខ្មែរ